RFA, Channel 3. RFA, Channel 3. RFA, Channel 3. You're listening to Radio Free Asia. The following program is in Khmer. Ni chi cam bi thip sai vet chu a zi serai. Ni chi cam bi thip sai roba vet chu a zi serai chia phe sa khmer. Vet chu a zi serai som pha kum luong nen nieng teng o pi rat theni Washington nei saharat Amrit. បាទសាយតលពីរដ្ឋធានី Washington ខ្ញុំបាទជួនច័ន្ទវុតស៊ូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីបាទខ្ញុំបាទសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃអង្គារ9រោចខែពិសាខឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ដែលត្រូវនៅថ្ងៃទី8ខែឧសភាគ្រិស្តសករាជ2018បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ
ក្រុមអ្នកសង្កេតការណ៍បោះឆ្នោតថាការចោទពលរដ្ឋដែលមិនទៅបោះឆ្នោតជាក្រុមឧទាមនោះជាក្រុមឧទាមនោះគឺជាការរំលោភច្បាប់រដ្ឋមន្ត្រីក្រសួងការបរទេសជប៉ុនអះអាងជាថ្មីថាជប៉ុនចង់ឲ្យការបោះឆ្នោតសកលឆ្លុះបញ្ចាំងពីឆន្ទៈពលរដ្ឋខ្មែររួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រស៊ូមជូនព័ត៌មានទាំងនេះពិសាបាទលោកនៃនាងជាទីមេត្រីអ្នកធ្វើការតាក់ទងកិច្ចការបោះឆ្នោតអះអាងថាការចោទពលរដ្ឋដែលមិនទៅបោះឆ្នោតថាជាក្រុមឧទាមក្បត់ជាតិនោះគឺជាការរំលោភច្បាប់មន្ត្រីជាន់ខ្ពស់នៃរបបលោកហ៊ុនសែនបានព្រមានពលរដ្ឋជាសាធារណៈថាពលរដ្ឋដែលមិនបានប្រឡាក់ទឹកខ្មៅនៅម្រាមដៃនៅថ្ងៃបោះឆ្នោតនោះថាជាក្រុមឧទាមក្បត់ជាតិពីរដ្ឋធានី Washington លោកទីនហ្សាការីយ៉ាមានសេចក្តីរាយការណ៍អំពីរឿងនេះនាយកប្រតិបត្តិនៃគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថា Confrel លោកកុលបញ្ញាបានសរសេរនៅលើ Facebook របស់លោកថាពលរដ្ឋបោះឆ្នោតឬមិនបានទៅបោះឆ្នោតឲ្យគណៈបកនយោបាយណាមួយវាជាសិទ្ធិនិងឆន្ទៈស្ម័គ្រចិត្តស្របតាមច្បាប់ដែលមានបច្ចុប្បន្នលោកបន្តថាមន្ត្រីរដ្ឋាភិបាលនិងអាជ្ញាធរណាគំរាមកំហែងប្រជាពលរដ្ឋដែលមិនបានទៅបោះឆ្នោតគឺជាការរំលោភច្បាប់និងបំពានសិទ្ធិពលរដ្ឋប្រតិកម្មរបស់មន្ត្រីសង្គមស៊ីវិលនេះក្រោយពេលប្រព័ន្ធឃោសនាលោកហ៊ុនសែនបានដកស្រង់សម្ដីប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងជំងឺអេដស៍លោកអៀងម៉ូលីបានប្រាប់ពលរដ្ឋថាពលរដ្ឋត្រូវរបស់ឆ្នោតប្រសិនបើចង់ឲ្យកម្ពុជាមានសុខសន្តិភាពដូចសពថ្ងៃនេះលោកអៀងម៉ូលីថែមទាំងប្រមានពលរដ្ឋថាបើអ្នកណាមិនរបស់ឆ្នោតបានន័យថាអ្នកស្រឡាញ់របបផ្ដាច់ការម្រាមដៃអ្នកមិនបានជ្រលក់ទឹកខ្មៅធ្វើឲ្យគេសួរសង្កល់ថាអ្នកជាអ្នកគ្រប់គ្រងពួកឧទាមក្បត់ជាតិលោកអ៊ីមូលីនិយាយដូចនេះក្នុងពេលចុះទៅផ្សព្វផ្សាយឲ្យប្រជារដ្ឋរបស់ឆ្នោតកាលពីថ្ងៃទី6ឧសភានៅខុំភារីមានជ័យស្រុកបសាទខេត្តកំពង់ស្ពឺទោះបីជាយ៉ាងនេះក្តីលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិនៅតែបន្តអំពាវនាវកុំឲ្យប្រជារដ្ឋរបស់ឆ្នោតលោកសំរងស៊ីនិយាយបែបកំ pl ែងថាបើខ្លាចម្រាមដៃមិនប្រឡាក់ទឹកខ្មៅប្រជារដ្ឋអាចយកម្រាមដៃទៅជ្រលក់ថ្នាំលាបសក់ពណ៌ខ្មៅក៏បានខ្លាចលោកទីមើលវិញ្ញាណដៃយកអាមិញលោកលីពឿនថាមានលាបសក់យកអាចលាបសក់នោះយើងជ្រលក់ម្រាមដៃខ្មៅនោះបើមានគុំឈើណាមានបោះយើងមានតបិចច្រើនប៉ុន្តែដេកផ្ទះទៅស្រួលជាងទៅធ្វើបាតកម្មកັບប្រមូលធ្វើបាតកម្មហ៊ានតាំងឥឡូវគាត់ទៅស្ដៅដេកផ្ទះឬមិនដេកផ្ទះវាស្រួលគ្រប់គ្រងចឹងអាយុទ្ធសាស្ត្រនេះស្រួលអនុវត្តទាំងយុទ្ធសាស្ត្រទាំងយុទ្ធវិធីសូមគុំទៅបោះឆ្នោតអាថ្ងៃ29កក្កដាឆ្នាំ2018សូមនៅផ្ទះគាត់ទៅនៅផ្ទះឈ្នះឯងហើយគណៈការបោះឆ្នោតជាតិថ្ងៃទី29កក្កដាកណ្ដខិតចិត្តមកដល់នឹងមានការអំពាវនាវពីលោកសំរងស៊ីមិនឲ្យទៅបោះឆ្នោតបើគ្មានវត្តមានគណៈបកសង្គ្រោះជាតិទេនោះលោកហ៊ុនសែនបានចោទប្រកាន់ថាអ្នកឃោសនាមិនឲ្យប្រតិបត្តិបោះឆ្នោតគឺល្មើសច្បាប់អ្នកសិក្សាផ្នែកអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះយល់ថាអ្វីដែលរបបលោកហ៊ុនសែនចង់ឃើញគឺប្រតិបត្តិបោះឆ្នោតឲ្យបានច្រើនព្រោះដើម្បីឲ្យមជ្ឈដ្ឋានអន្តរជាតិទទួលស្គាល់លទ្ធផលបោះឆ្នោតនាពេលខាងមុខលោកមាសនេះបន្តថាដើម្បីឲ្យរបបលោកហ៊ុនសែនស្ដារស្ថានភាពនៃវិបត្តិនយោបាយឡើងវិញក្រន់តែនាំគ្នាអំពាវនាវពលរដ្ឋទៅបោះឆ្នោតនោះគឺមិនគ្រប់គ្រាន់ទេប៉ុន្តែរបបនេះត្រូវពិនិត្យឡើងវិញនៃការរីករាលដាលនៃអំពើអយុត្តិធម៌នៅក្នុងសង្គមនិងស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញបើអញ្ចឹងចំនួនអ្នកបោះឆ្នោតនេះវាក៏ជាកត្តាសំខាន់ដែរដែលធ្វើឲ្យការបោះឆ្នោតនេះវាអាចបង្ហាញថាវាមានការទទួលស្គាល់ពីក្រៅផងទទួលស្គាល់ពីពលរដ្ឋក្នុងស្រុកផងបាទអញ្ចឹងអានេះវាជាយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលដើម្បីឈានទៅរកការធ្វើម៉េចឲ្យការបោះឆ្នោតអាចសមល្មមនឹងគេទទួលស្គាល់បានណាអង្គការ Confrel បានចេញសេចក្តីប្រកាសព័ត៌មានកាលពីពេលថ្មីៗដោយលើកឡើងថាការបោះឆ្នោតបែបប្រជាធិបតេយ្យសេរីពហុបកគឺត្រូវមានគណៈបកច្រើននិងក្រុមសង្គមស៊ីវិលឯកក្រេតលើសពីនេះទៀតអ្វីដែលរដ្ឋតែចាំបាច់បំផុតគឺត្រូវមានការចូលរួមពីគណៈបកប្រឆាំងដើម្បីឲ្យមានការប្រកួតមានលក្ខណៈស្របច្បាប់ដោយឡែកវិបត្តិនយោបាយដែលធ្វើឲ្យពលរដ្ឋមួយចំនួនប្រកាសថានឹងមិនទៅបោះឆ្នោតលោកកុលបញ្ញានិយាយថាអាញាធរឬអ្នកមានអំណាចមកពីគណៈបកណាក៏ដោយពួកគេគ្មានសិទ្ធិក្នុងការរារាំងឬគម្រាមកំហែងលើសិទ្ធិរបស់ប្រជាពលរដ្ឋបានឡើយប្រជាពលរដ្ឋចង់ទៅបោះឆ្នោតឬមិនចង់ទៅបោះឆ្នោតគឺជាសិទ្ធិរបស់ពលរដ្ឋដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញខ្ញុំទីនសាការីយ៉ាអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន
បាទលោកនាងជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយនាថ្ងៃអង្គារនេះគឺនៅក្នុងនេតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីយើងក៏នឹងមានកិច្ចពិភាក្សាមួយអំពីទិដ្ឋភាពវិជ្ជមានឬអវិជ្ជមាននៃការមិនទៅបោះឆ្នោតរបស់ពលរដ្ឋសូមអញ្ជើញលោកនាងរួមចាំស្ដាប់និងចូលរួមដោយមេត្រីបាទលោកនាងជាទីមេត្រីរដ្ឋមន្ត្រីក្រសួងការបរទេសជប៉ុនលោកតូរ៉ូគូណូបានបញ្ជាក់ប្រាប់លោកហ៊ុនម៉ាណែតកូនប្រុសច្បងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីចុងខែមេសាកន្លងទៅដែលទើបនឹងផ្សាយចេញនៅសប្តាហ៍នេះថាជប៉ុនចង់ឃើញការបោះឆ្នោតជាតិនៅកម្ពុជាប្រព្រឹត្តទៅដោយសេរីនិងត្រឹមត្រូវទោះបីជាជំនួបជាមួយនាយរងសេនាធិការចម្រុះនៃកងយុទ្ធពលខេមរភូមិន្ទលោកហ៊ុនម៉ាណែតនេះធ្វើឡើងនៅប្រទេសជប៉ុនកាលពីថ្ងៃទី27ខែមីនាកន្លងទៅក្តីគេហទំព័ររបស់ក្រសួងការបរទេសជប៉ុនដែលទើបចេញផ្សាយនៅថ្ងៃទី7ឧសភាថាលោកតូរ៉ូគូណូជំរុញឲ្យកម្ពុជារៀបចំការបោះឆ្នោតឲ្យបានសមស្របឆ្លុះបញ្ចាំងឆន្ទៈពិតប្រាកដរបស់ពលរដ្ឋម្ចាស់ឆ្នោតសេចក្តីប្រកាសព័ត៌មានបន្តថាលោកហ៊ុនម៉ាណែតក៏បានឆ្លើយតបថាលោកនឹងយកការចង់បានរបស់ប្រទេសជប៉ុននេះទៅប្រាប់ឪពុកលោកគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងជំនួបរវាងលោកហ៊ុនម៉ាណែតជាមួយលោកនាយករដ្ឋមន្ត្រីជប៉ុន Shinzo Abe នៅប្រទេសជប៉ុនកាលពីចុងខែមេសាប្រមុខដឹកនាំរដ្ឋាភិបាលជប៉ុនក៏បានផ្ដល់យោបល់មួយចំនួនដើម្បីឲ្យកម្ពុជាយកទៅពិចារណាក្នុងគោលបំណងធានាឲ្យការបោះឆ្នោតនាខែកក្កដាខាងមុខនេះប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ព្រមទាំងឆ្លុះបញ្ចាំងអំពីឆន្ទៈពិតប្រាកដរបស់ពលរដ្ឋខ្មែរបាទលោកនាងជាទីមេត្រីតាក់ទងនឹងការទៅបោះឆ្នោតឬមិនទៅបោះឆ្នោតនេះដែរប្រជាពលរដ្ឋនៅតំបន់អតីតខ្មែរក្រហមផ្ដាច់ខ្លួននៅខេត្តប៉ៃលិនប្រមាណថាពួកគេនឹងមិនទៅចូលរួមបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រដែលនឹងប្រព្រឹត្តទៅនៅខែកក្កដាខាងមុខនេះទេប្រសិនបើអវត្តមានគណៈបកសង្គ្រោះជាតិចូលរួមប្រកួតប្រជែងជាមួយគណៈបកកាន់អំណាចនោះការប្រមាននេះធ្វើឡើងបន្ទាប់ពីលោកសំរងស៊ីបានធ្វើការអំពាវនាវជាថ្មីទៀតឲ្យប្រជាពលរដ្ឋធ្វើពហិការគុំទៅបោះឆ្នោតខាងមុខដើម្បីបង្ហាញការគាំទ្រប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខានិងគណៈបកប្រឆាំងឲ្យមានសិទ្ធិសេរីភាពឡើងវិញពីរដ្ឋធានី Washington លោកវ៉ែនសុមេតមានសេចក្តីរាយការណ៍ព័ត៌មាននេះប្រជាពលរដ្ឋម្នាក់នៅតំបន់ខ្មែរក្រហមផ្ដាច់ខ្លួនសូមមិនបញ្ចេញឈ្មោះឲ្យដឹងនៅថ្ងៃទី8ឧសភាថាសមាជិកគ្រួសាររបស់ពួកគាត់មានគ្នា5នាក់ដែលគ្រប់អាយុបោះឆ្នោតហើយពួកគាត់នឹងមិនទៅចូលរួមបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនេតិកាលទី6ដែលប្រព្រឹត្តទៅនៅថ្ងៃទី29កក្កដាខាងមុខនេះទេពលរដ្ឋរូបនេះលើកឡើងថាមូលហេតុដែលពួកគាត់មិនទៅបោះឆ្នោតព្រោះថ្ងៃបោះឆ្នោតកាន់តែខិតជិតមកដល់ប៉ុន្តែមិនឃើញគណៈបកសង្គ្រោះជាតិចុះបញ្ជីឈ្មោះគណៈបកនយោបាយដើម្បីប្រកួតប្រជែងជាមួយគណៈបកកាន់អំណាចឡើយជាជនគេមិនស្រឡាញ់ត្រង់ថារបបកេងប្រវាញ់បាទកេងប្រវាញ់ច្រើនកេងប្រវាញ់ខាងយុទ្ធធរខ្លាំងគ្រាន់តែថាខ្ញុំចូលទៅព្រំមិនបាច់ទេប៉លីសអល់មុខយើងយកលុយមកចាំស្អីទេប៉លីសកយយកតាំងពីពន្ធដារឡើងមកប្លេតអល់មុខយកលុយមកយើងមិនអោយហូរបានទេអបជាជនរងអីគ្នាក្រលំដាប់លើសម័យខ្មែរក្រហមទៀតខ្មែរក្រហមមានហូបចុកគ្រប់គ្រាន់ណាលុយឲ្យមានទិព្វគេទេសម័យនេះទិព្វនិយាយលេងចាញ់ហើយចំណែកពលរដ្ឋនៅខេត្តប៉ៃលិនម្នាក់ទៀតអះអាងថាប្រសិនបើស្ថានភាពនយោបាយមិនប្រែប្រួលទេពួកគេនឹងមិនទៅបោះឆ្នោតពេលខាងមុខនេះឡើយពលរដ្ឋរូបនេះបន្ថែមទៀតថាបើទោះបីជាមានគណៈបកតូចៗមួយចំនួនបានចុះបញ្ជីនៅគណៈកម្មការជាតិរៀបចំការបោះឆ្នោតហើយក្តីប៉ុន្តែគណៈបកទាំងនោះមិនមែនជាគូប្រកួតជាមួយគណៈបកកណ្ដាលអំណាចហើយមិនមែនជាគណៈបកដែលខ្លួនស្រឡាញ់ដែរតែមិនដឹងទៅបោះឆ្នោតមិនអីបងពួកបកមានតែមួយអញ្ចឹងព្រោះបងខ្ញុំអត់ទៅគឺគង់តែឈ្នះព្រោះខ្ញុំទៅគឺគង់តែឈ្នះវាដូចតែដងព្រោះការបោះឆ្នោតនេះគឺជាការប្រកួតប្រជែងមួយហ៎បើមិនជាមានតែមួយមិនដែរនឹងប្រកួតជាមួយពីណាចាំអាចបោះអីបងមានគណៈបកធំ2ពីមុនហើយឥឡូវមានមួយមួយទៀតនៅតែមួយហើយមានផ្សេងផ្សេងតូចតូចទៀតក៏មិនដែរដូចជាចំណុះឲ្យបកមួយនឹងដែរហ៎បងអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានធ្លាប់មានប្រសាសន៍ថាការលើកឡើងរបស់ពលរដ្ឋតែម្នាក់ឬពីរនាក់នោះគ្រាន់តែជាបុគ្គលមិនអាចចាត់ទុកជាសំណុំពរប្រជាពលរដ្ឋទូទៅបានទេលោកបន្ថែមថាបុគ្គលតែម្នាក់ឬពីរនាក់មិនទៅចូលរួមបោះឆ្នោតគឺមិនប៉ះពាល់ដល់ដំណើរការបោះឆ្នោតជាតិដែលមានពលរដ្ឋជាង 84% ក្នុងចំណោមពលរដ្ឋជាង10លាននាក់ដែលមានឈ្មោះក្នុងបញ្ជីឈ្មោះបោះឆ្នោតនោះទេលោកយល់ថាពលរដ្ឋទាំងអស់កំពុងផ្ដោតអារម្មណ៍ឆ្ពោះទៅរកការបោះឆ្នោតជាតិខាងមុខនេះ
ហើយប្រទេសដែលអនុវត្តលទ្ធិប្រជាធិបតេយ្យត្រូវយកមតិភាគច្រើនលើសលប់ធ្វើជាមូលដ្ឋានក្នុងការសម្រេចជោគវាសនារបស់ប្រទេសជាតិចំណែកប្រធានចលនាសង្គ្រោះជាតិលោកសំរងស៊ីកាលពីថ្ងៃទី7ឧសភាបានសរសេរសារបង្ហោះក្នុង Facebook របស់លោកដោយអំពាវនាវឲ្យពលរដ្ឋធ្វើពហិការគឺមិនចូលរួមបោះឆ្នោតនៅពេលខាងមុខដើម្បីជួយលោកកឹមសុខានិងគណៈបកប្រឆាំងឲ្យទទួលបានសេរីភាពឡើងវិញមន្ត្រីជាន់ខ្ពស់អង្គការ Confrère លោកកនសវាងលើកឡើងថាពលរដ្ឋមិនទៅបោះឆ្នោតជាសិទ្ធិសេរីភាពរបស់ពលរដ្ឋព្រោះគ្មានច្បាប់តម្រូវឲ្យពលរដ្ឋត្រូវតែទៅបោះឆ្នោតនោះទេកន្លងមកនេះមានស្ថានភាពមួយដែលគួរឲ្យព្រួយបារម្ភហើយនឹងមិនសប្បាយចិត្តអំពីប្រជាពលរដ្ឋយើងមួយចំនួនតកតងទៅលើការរំលាយនៃអតីតគណៈបកប្រឆាំងចឹងដែលឃើញនៅសម្លេងហ្នឹងគេមានជាង3លានអ្នកដែរណាដែលប្រជាពលរដ្ឋលោកស្រឡាញ់នឹងការគ្រប់គ្រងសេនសេងហើយសិទ្ធិនៃនយោបាយរបស់គណៈបកហ្នឹងក៏ត្រូវបានការហាមឃាត់ដោយតុលាការកំពូលដែរចឹងចំណុចអស់នេះហើយគឺជាចំណុចមួយដែលយើងគិតថារដ្ឋាភិបាលក៏ដូចជាគណៈបកនយោបាយទាំងអស់គួរតែជជែកគ្នាដើម្បីធ្វើម៉េចឲ្យការបំពេញសម្លេងនៃប្រជាពលរដ្ឋដែលលោកត្រូវការហ្នឹងឲ្យបំពេញសម្លេងរបស់គាត់គណៈកម្មការជាតិរៀបចំការបោះឆ្នោតកោជបនឹងចាប់ផ្ដើមចោះឈ្មោះបេក្ខជនឈរឈ្មោះតំណាងរាស្ត្រចាប់ពីថ្ងៃទី30ខែមេសាដល់ថ្ងៃទី14ខែឧសភាបេក្ខជនទាំងឡាយណាដែលមិនអាចចោះឈ្មោះទាន់ពេលវេលាពួកគេគ្មានសិទ្ធិចូលរួមប្រកួតប្រជែងក្នុងការបោះឆ្នោតជាតិខាងមុខឡើយគិតត្រឹមថ្ងៃទី8ខែឧសភាមានគណៈបកចំនួន4ដែលប្រកាសមិនចូលរួមបោះឆ្នោតក្នុងនោះមានគណៈបកអំណាចខ្មែរគណៈបកភ្លើងទៀនអតីតគណៈបកសំរងស៊ីគណៈបកមហាសាមគ្គីជាតិខ្មែរនិងគណៈបកសិទ្ធិមនុស្សដែលបង្កើតឡើងដោយលោកកឹមសុខាខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីតកតងទៅនឹងការពុលទឹកស្លាប់នៅខេត្តក្រចេះឯនោះវិញក្រសួងសុខាភិបាលនៅថ្ងៃអង្គារទី8ខែឧសភានេះបង្ហាញលទ្ធផលនៃការធ្វើពិសោធន៍ទៅលើទឹកឲ្យដឹងថាទឹកដែលប្រជាពលរដ្ឋប្រើប្រាស់នៅភូមិស្រែនូននិងភូមិអាឡោចក្នុងឃុំកន្ទួតស្រុកចិត្តបុរីខេត្តក្រចេះនោះមានសារធាតុគីមីដែលអាចសម្លាប់ស្មៅនិងសម្លាប់សត្វល្អិតកម្រិតខ្ពស់ក្រសួងសុខាភិបាលអំពាវនាវឲ្យពលរដ្ឋឈប់ប្រើប្រាស់ទឹកនោះជាបន្ទាន់ពីរដ្ឋធានី Washington លោកហេងសកលមានសេចក្តីរាយការណ៍ព័ត៌មាននេះលោកម៉ូប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលប្រាប់ឧបករណ៍ឃោសនារបស់លោកហ៊ុនសែនថាសារធាតុទាំងពីរនេះហើយដែលបណ្តាលឲ្យប៉ះពាល់ដល់សុខភាពពលរដ្ឋយ៉ាងខ្លាំងលទ្ធផលក្រសួងសុខាភិបាលនេះផ្ទុយនឹងរបាយការណ៍បឋមរបស់មន្ត្រីសុខាភិបាលខេត្តក្រចេះដែលអះអាងថាពលរដ្ឋឈឺនិងស្លាប់ដោយសារតែពុលស្រាសកាលពីថ្ងៃទី7ឧសភាមន្ត្រីសុខាភិបាលខេត្តក្រចេះបានផ្សាយរបាយការណ៍ស្រាវជ្រាវបឋមរកឃើញថាអ្នកស្លាប់ទាំងអស់មានរោគសញ្ញាមុនពេលស្លាប់ស្រវាំងភ្នែកថប់ដង្ហើមនិងមានប្រវត្តិពិសាស្រាមុនពេលឈឺហើយករណីអ្នកឈឺធ្ងន់មិនទាន់ស្លាប់ក៏មានសញ្ញាពិសាស្រាដែរមន្ត្រីសុខាភិបាលបានចេញរបាយការណ៍ឲ្យដឹងថាគិតត្រឹមម៉ោង9ព្រឹកថ្ងៃទី8ឧសភាអ្នកជំងឺសម្រាប់ព្យាបាលសរុប237អ្នកស្រី118អ្នកហើយមន្ត្រីពេទ្យរកឃើញអ្នកជំងឺដែលមានរោគសញ្ញាតាក់ទងនឹងការពុលមានចំនួន58អ្នកស្រី35អ្នកចំណែកពលរដ្ឋដែលសម្រាប់ព្យាបាលនៅមន្ទីរពេទ្យចំនួន234អ្នកកាលពីថ្ងៃទី7ខែឧសភាបានធូរស្រាលហើយបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យចំនួន123អ្នកស្រី49អ្នកនិងកុមារ58អ្នកអ្នកស្លាប់សរុបមានចំនួន13អ្នកនាយកប្រតិបត្តិអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យមិនឯកភាពចំពោះការសន្និដ្ឋានរបស់មន្ទីរសុខាភិបាលនេះទេព្រោះរយៈពេលនៃការស្រាវជ្រាវខ្លីពេកអាចភ្ជាប់ករណីពុលស្រាសដែលពលរដ្ឋខេត្តក្រចេះធ្លាប់រងគ្រោះកន្លងទៅលោកចង់ឃើញក្រសួងជំនាញនិងអាជ្ញាធរខេត្តស៊ើបអង្កេតឲ្យបានច្បាស់លាស់ពីប្រភពដើមបង្កកើតមានបាតុភូតនេះបើសិនជាផឹកស្រាសអឲ្យពុលស្លាប់ខ្ញុំគិតថាអាចស្លាប់តែអ្នកពុលហើយចុះកុមារហើយនឹងអ្នកផ្សេងផ្សេងទៀតដែលមិនបានផឹកស្រាហ្នឹងហេតុអីក៏ស្លាប់ដែរសរុបសេចក្តីមករឿងស៊ើបអង្កេតបន្ថែមទៅរកប្រភពនៃការកើតឡើងនៅគ្រោះថ្នាក់សម្រាប់ប្រជាពលរដ្ឋនេះគឺជារឿងមួយដែលយើងចង់ឃើញបន្តទៀតដែលតួអង្គពាក់ព័ន្ធនឹងចាំបាច់ត្រូវធ្វើការបានស៊ីជម្រៅជាងនេះហើយមានការបញ្ជាក់អំពីមូលហេតុនឹងនៅក្នុងកម្រិតបច្ចេកទេសមួយឲ្យបានស៊ីជម្រៅជាងការសន្និដ្ឋាននៅក្នុងឯកសាររដ្ឋបាលមួយទំព័រហ្នឹងលោកសនជ័យបន្ថែមថាការដាក់បន្ទុកលើស្រាសបណ្ដាលឲ្យពលរដ្ឋស្លាប់និងធ្លាក់ខ្លួនឈឺមិនមែនជាមូលហេតុផ្អែកលើទស្សនវិជ្ជាជាក់ស្ដែងនោះទេខណៈកុមារជាង60នាក់មិនចេះភាសាស្រាជួបគ្រោះថ្នាក់នេះដែរ
ពលរដ្ឋរស់នៅឃុំកន្ទួតថ្លែងសូមមិនបញ្ចេញឈ្មោះឲ្យដឹងនៅថ្ងៃទី8ឧសភាថាអ្នកភូមិរស់នៅខ្សែទឹកខាងលើក៏ត្រូវបានបញ្ជូនទៅមន្ទីរពេទ្យជាបណ្ដាបណ្ដាសង្ស័យប្រើប្រាស់ទឹកអូរនេះលោកអង្កេតឃើញថាមុនពេលដែលពលរដ្ឋមិនទាន់បានជួបបាតុភិបនេះអ្នកភូមិប្រទះឃើញត្រីងាប់ក្នុងព្រែកនេះដោយមិនដឹងមូលហេតុលោកថានៅខេត្តមណ្ឌលគិរីមានក្រុមហ៊ុនសម្បទានសេដ្ឋកិច្ចធ្វើអាជីវកម្មពាក់ព័ន្ធនឹងទឹកព្រែកទេនេះនឹងអាចមានអាជីវកម្មរ៉ែមាសនៅខ្សែទឹកខាងលើបង្ហូរកាកសំណល់គីមីចូលក្នុងទឹកព្រែកនេះគាត់អត់មានទទួលស្រាទេគាត់មានញ៉ាំស្រាទេតែគាត់មានការគ្រោះថ្នាក់ដែរអានឹងទី1ដែលខ្ញុំបានចង់ពិភាក្សាខាងសុខាភិបាលហ្នឹងក្រៅជាមើលឥឡូវហ្នឹងវាចំណុចហ្នឹងវាត្រូវកកើតនៅភូមិខាងលើទៀតនៅខាងសណ្ដាយខាងនេះមកជួបបាត់ទេទាំងអស់ហើយឥឡូវចាប់តាមទាំងអស់យកបាញ់ពីយកបាញ់ពីម្សិលមិញហ្នឹងចាប់បាត់ចេញមកបដាបដាដួលពូពូដូចមន់ហ្នឹងមិនតាន់ខ្លាំងថាស្ដាប់បានប្រមាណអ្នកអីប្រមាណអ្នកមើលព្រោះខ្ញុំនៅឆ្ងាយដែរភូមិនេះចម្ងាយពីខ្ញុំទៅភូមិហ្នឹងប្រហែលជា20គីឡូបុរដ្ឋដដាលបន្ថែមថាអាជ្ញាធរខេត្តក្រចេះកំពុងច្របូកច្របល់ក្នុងការជួយសង្គ្រោះពលរដ្ឋត្បិតពលរដ្ឋភ័យច្រើនមិនទាន់វិលមករស់នៅក្នុងភូមិកំណើតនៅឡើយទេខ្ញុំហេងសកលអាស៊ីសេរី Washington បាទលោកនាងកញ្ញាទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់ VTV Asia Series ដែលរៀបចំជូននឹងខ្ញុំបាទជុនច័ន្ទបតពីរដ្ឋធានី Washington សូមអញ្ជើញលោកនាងរងចាំស្ដាប់នីតិវិទ្យាអ្នកស្ដាប់ VTV Asia Series នាពេលបន្តិចទៀតនេះបាទជាបន្តទៅទៀតនេះគឺជានីតិវេទិកាអ្នកស្ដាប់ VTV Asia Series វេទិកាអ្នកស្ដាប់ VTV Asia Series បាទលោកនាងកញ្ញាជាទីមេត្រីខ្ញុំបាទជួនច័ន្ទវុតស៊ូមជម្រាបសួរលោកនាងកញ្ញាជាថ្មីម្ដងទៀតនៅក្នុងរដូវកាលបោះឆ្នោតអាណត្តិនេះមានការប្រទាញប្រទុំគ្នាយ៉ាងខ្លាំងរវាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងដែលត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរំលាយចោលនៅមុនការបោះឆ្នោតនេះខាងគណៈបកកណ្ដាលអំណាចគឺគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រើវិធីអូសទាញគ្រប់សពបែបយ៉ាងរួមមានការសូកបានប្រកាសផ្ដល់ដំណែងនឹងការគម្រាមកំហែងផងពីខាងគណៈបកប្រឆាំងឯនោះវិញធ្វើសបិតតែពេលនេះគណៈបកប្រឆាំងកំពុងតែរិះរោចមធ្យោបាយដើម្បីឲ្យខ្លួនបានទៅចុះឈ្មោះបោះឆ្នោតប្រគល់ប្រជែងនៅក្នុងខែកក្កដានេះក្តីក៏មន្ត្រីមួយចំនួននៃគណៈបកនេះបង្ហើបឲ្យដឹងថាជំហររបស់ពួកគេអាចនឹងអំពាវនាវកុំឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតប្រសិនបើគណៈបកប្រឆាំងគឺគណៈបកសង្គ្រោះជាតិមិនអាចចូលរួមការបោះឆ្នោតបាននោះតើប្រជាពលរដ្ឋគួរទៅចូលរួមបោះឆ្នោតឬមិនទៅបោះឆ្នោតប្រសិនបើមិនមានការចូលរួមរបស់គណៈបកប្រឆាំងបាទនេះគឺជាប្រធានបទនៃកិច្ចពិភាក្សារបស់យើងនាឱកាសនេះដែលមានវាគ្មិនកិត្តិយស២រូបគឺប្រដេជគុណប៊ុតប៊ុនតេងអតីតស្ថាបនិកប្រសង់ឯករាជ្យដើម្បីយុត្តិធម៌សង្គមនិងប្រដេជគុណនូសងប្រជាអធិការវត្តខ្មែរសន្តិភាពនិមន្តមកពីប្រទេសអូស្ត្រាលីខ្ញុំកណាសូមក្រាបថ្វាយបង្គំប្រគល់ម្ចាស់ទាំងពីរអង្គអូសាទរប្រគុណម្ចាស់ខ្ញុំកណាបានដឹងហើយថាប្រតិជនប៊ុតប៊ុនតេងគឺឥឡូវនេះគឺអ្នកនៅស្រុកអាមេរិកដោយខ្ញុំកណាដែរក៏ប៉ុន្តែប្រគុណម្ចាស់នូសងមុនមកតាំងពីប្រទេសអូស្ត្រាលីខ្ញុំកណាធ្លាប់តែឃើញប្រគុណម្ចាស់នៅតាមការផ្សាយឬបណ្ដាញសង្គម Facebook អីជាដើមប្រគុណម្ចាស់តើនិមន្តមកសហរដ្ឋអាមេរិកនេះគោលដៅសំខាន់នឹងធ្វើអ្វីគេនៅទីនេះប្រគុណម្ចាស់សូមចម្រើនពរជាបឋមសូមចម្រើនពរដល់បណ្ដាបងប្អូនយើងអ្នកជួចចិត្តស្ដាប់វិទ្យុអស៊ីសេរីហើយនឹងសូមចម្រើនពរញោមច័ន្ទបុត្រដែលជាអ្នកធ្វើការសម្របសម្រួលនៅក្នុងកម្មវិធីវិទ្យុនេះការនិមន្តមករបស់ប៉ុនខ្ញុំកណាត់អាភិបនេះគឺបាននិមន្តមកក្នុងគោលបំណងដើម្បីនឹងធ្វើការផ្សព្វផ្សាយនៅក្នុងគោលបំណងរបស់ប៉ុនពុទ្ធសាសនាផ្សារភ្ជាប់ជាមួយនឹងមនសិការជាតិសម្រាប់វេទិកានីមួយៗដែលបានរៀបចំនៅក្នុងសហរដ្ឋអាមេរិកដែលមានពលរដ្ឋខ្មែរចូលរួមជាច្រើនបងកណ្ដាអរគុណប្រគល់ម្ចាស់ខ្ញុំបាទក៏សូមជម្រាបដល់លោកអ្នកស្ដាប់ផងដែរថានៅក្រោយការផ្សាយវិទ្យុនេះដែលចាប់ផ្ដើមពីម៉ោង 8:35 នាទីយើងក៏នឹងពិភាក្សាអំពីបេសកកម្មសកម្មភាពរបស់ប្រគុណម្ចាស់ដែលធ្វើដែលដើរមកធ្វើធម្មសាកាឆាប្រគុណម្ចាស់នៅក្នុងសហរដ្ឋអាមេរិកនេះតើគោលបំណងសំខាន់ធ្វើអ្វីហើយមានសកម្មភាពបែបណាខ្លះនេះគឺជាការពិភាក្សា
ាលនៅក្នុងកម្មវិធីទូរទស្សន៍ក៏ប៉ុន្តែនៅកម្មវិធីវិទ្យុនេះដូចខ្ញុំបានជម្រាបពីខាងដើមយើងនឹងពិចារណាជាមួយគ្នាថាតើប្រជាពលរដ្ឋគួរតែធ្វើបកិកម្មមិនទៅបោះឆ្នោតឬមួយក៏ទៅបោះឆ្នោតហើយធ្វើយ៉ាងណាដើម្បីឲ្យមានសេចក្តីសុខប្រគល់ម្ចាស់ឬឲ្យលោកទេសរដ្ឋមន្ត្រីអៀងមូលីបានគម្រាមកំហែងដល់ប្រជាពលរដ្ឋថាគេមើលស្នាមមេដៃបើសិនជាអ្នកឯងអត់មានស្នាមប្រឡាក់ស្នាមមេដៃទេមានន័យថាអ្នកឯងជាក្រុមក្បត់ជាតិអីជាដើមប្រគល់ម្ចាស់ចំណុចទី1ខ្ញុំកណាសួរនេះតើប្រគល់ម្ចាស់គិតថាប្រជាពលរដ្ឋគួរតែទៅបោះឆ្នោតឬមួយគឺមិនទៅបោះឆ្នោតហើយបើមិនទៅបោះឆ្នោតទេមានការគម្រាមកំហែងរួចទៅហើយបើមិនទៅបោះឆ្នោតទេគឺអត់មានស្នាមទឹកខ្មៅនឹងតើប្រជាពលរដ្ឋនឹងគួរធ្វើបែបណាខ្ញុំកណាចង់ចាប់ដើមពីប្រគល់ម្ចាស់បុត្របន្ទិញពោសាទទុកខ្ញុំចិនចិនបុត្រនឹងសហការីញាតិញោមអ្នកតាមដានវិទ្យុអស៊ីសេរីគ្រប់ទិសទីទាំងអស់ថ្មមើលឃើញថាអៀងមូលីកើតបានលើកឡើងក្នុងកម្មវិធីជួបជុំសមាជិករបស់កើតហ្នឹងបើមិនតបោះឆ្នោតជាការគាំទ្ររបបផ្ដាច់ការហើយយើងវាអត់ទាន់ដឹងថាអ្នកណាមួយជាអ្នកផ្ដាច់ការពិតប្រាកដផងនោះហ្មងនេះប៉ុន្តែតាមការចេញផ្សាយនឹងស្ថិតិរបាយការណ៍អង្គការជាតិនិងអន្តរជាតិអ្នកផ្ដាច់ការគឺពួកអៀងមូលីហ្នឹងហើយហ្នឹងហើយបើសិនជាមិនតបោះឆ្នោតអត់មានទឹកខ្មៅនៅម្រាមដៃថាជាអ្នកគាំទ្រពួកឧទាមពួកឧទាមក៏វាអត់មានដែរសម្រាប់ថ្ងៃឧទាមនៅនឹងមិត្តពួកអៀងមូលីអ្នកថាក៏ប៉ុន្តែអាត្មាសូមចម្រើនពោថារឿងការគម្រាមកំហែងអើយតែរដូវចូលបោះឆ្នោតចូលមកដល់គឺការគម្រាមកំហែងមានកើតគ្រប់រូបភាពហើយបើយើងមើលពីទិដ្ឋភាពចាស់ឆ្នាំ1998មានសន្លប់ញុតលូក៏មានសន្លប់បោះចូលក្នុងដងក៏មានធ្វើម៉េចអើយថាមើលទៅប្រជាពលរដ្ឋនឹងមានការភ័យខ្លាចមិនមានការណែងលាលែងពីការបោះបង់សម្ដេចឆ្នោតអើយគណៈប្រជាជនចង់មានន័យថាធ្វើម៉េចឲ្យតែប្រជាជនគាំទ្រគណៈប្រជាជនមនុស្សប្រជាជននឹងលាលែងចេញពីគណៈប្រជាជននេះអញ្ចឹងអាត្មាមើលឃើញថាការគម្រាមកំហែងរបស់គណៈប្រជាជនកម្ពុជាពី98រហូតមកដល់អាណត្តិទី3 2003ហ្នឹងគឺយើងឃើញថាប្រជាពលរដ្ឋមិនដែលមានបានដើរថយក្រោយទេឃើញដើរទៅមុខរហូតគម្រាមយ៉ាងណាក៏ពួកគាត់នៅតែដើរទៅមុខហើយរហូតដល់គម្រាមកាន់តែខ្លាំងប្រជាពលរដ្ឋមានការងើបបះបោជាមួយនឹងពួកកណ្ដាលនឹងកាន់តែខ្លាំងហើយឆ្នាំ2018នេះវាអត់ខុសគ្នាពី1998រឿងកិនរៀមពោះ1998កិនរៀមនឹងកំភ្លើងចំណុចនោះកំភ្លើងនៅហើយអាត្មានៅចាំបាននៅកំពង់ចាមមានសម្លាប់បោះនឹងដងក៏មានហើយនៅកំពង់ស្ពឺក៏សម្លាប់ច្រើនដែរចំនួន98អញ្ចឹងអា2018នេះគេចង់យករូបភាពចាស់ហ្នឹងឯងមកកិនរៀមប៉ុន្តែយើងឃើញថា2018និង98កិនរៀមដូចគ្នាប៉ុនសន្លេងឆ្នោតវាកើនទៅខាងគណៈបព្វហ៊ុនសំពេចបាន58ទល់51នៅពីហ្នឹងអញ្ចឹងអាណត្តិនេះបើសិនជាមានវាសនាគណៈបក្សសង្គ្រោះជាតិទៅចូលប្រកួតមិនតិចជាង6263ក្អីឯងក្នុងសភាមិនត្រឹម58ឯងប៉ុន្តែដោយសារគណៈបក្សសង្គ្រោះជាតិអត់បានចូលប្រកួតគឺគម្រាមនឹងមិនដឹងគម្រាមទៅដៃគូណាឯងប្រហែលជាគម្រាមទៅលើពួកគណៈបក្សតូចតូចក៏មិនដឹងប៉ុន្តែបើគណៈបក្សតូចតូចទាំងឡាយណាដែលជួយបំពេញបន្ថែមទៅលើសេចក្តីត្រូវការរបស់ពួកកណ្ដាលដូចគេអត់គម្រាមឯងគឺគម្រាមមកលើប្រជាពលរដ្ឋដោយសារមើលឃើញប្រជាពលរដ្ឋប្រកាន់ចំហរឹងប៉ុន្តែបើសិនជាប្រជាពលរដ្ឋមកភូមិពីភូមិប្រកាន់ចំហមិនគ្រប់គ្រាន់ទេអាត្មាចង់ចម្រើនពរប្រថែមអោយញាតិញោមជនរួមជាតិខ្មែរយើងហ្នឹងប្រកាន់ចំហទូទាំងប្រទេសហើយវាអត់អាចមានសមត្ថកិច្ចខ្មែរយើងគ្រប់គ្រាន់ក្នុងការដើររៀបមីដៃដើររៀបម្រាមដៃព្រោះយើងមានកិច្ចការរៀងខ្លួនហើយបើសិនជាពួកគាត់ប្រើពីលវេលាទៅគម្រាមកំហែងដល់ផ្ទះសម្បែងនោះហើយជាឱកាសដែលពលរដ្ឋអាចធ្វើការឆ្លើយតបទៅតាមអ្វីដែលជាសិទ្ធិពុបសិទ្ធិរបស់ពលរដ្ឋពលរដ្ឋគូប្រើនៅពេលហ្នឹងបើអត់គូខ្លាចពេកទេយើងចាញ់ការបោកបញ្ឆោតយើងចាញ់ការគម្រាមកំហែងតាំងពីអាណត្តិទី1រហូតដល់អាណត្តិទី6នេះយើងល្មមគ្រប់គ្រងល្មមជិនណៃនឹងការគម្រាមកំហែងហើយហើយរឿងការគម្រាមកំហែងយើងមើលឧទាហរណ៍ចេះមួយទៀតមុនបោះឆ្នោតឃុំសង្កាត់យើងឃើញថារដ្ឋមន្ត្រីការពារជាតិប្រមាថក្បាលអ្នកស្រុកប្រមាថប្រវ័យបំបាក់ថ្មិញហើយរដ្ឋមន្ត្រីក្រសួងសង្គមគិច្ចវងសូតប្រមាថវ័យក្បាលកុរស័យដែលឃើញការប្រមាថក្រោយការប្រមាថគណៈបក្សសង្គ្រោះជាតិឡើង500ឃុំសង្កាត់ហើយឡើងសមាជិកក្រុមប្រឹក្សាឃុំជាតិ5000នាក់អញ្ចឹងការគម្រាមនឹងវាអត់មានប្រសិទ្ធភាពទេសូមអោយញាតិញោមជនរួមជាតិយកអតិលហិកក្រោយការគម្រាមហេងកឿនសន្លឹកឆ្នោតនឹងយកទៅធ្វើជាអតិលហិកមានន័យថាយកទៅធ្វើជាកញ្ចក់ឆ្លុះប្រចាំងតើការគម្រាមកំហែងមកលើពួកយើងនេះយើងខ្លាចប៉ុណ្ណាចំពោះអាត្មាថាយើងខ្លាចយូរណាស់មកហើយដោយសារតែយើងខ្លាចនឹងហើយបានអ្នកកាន់អំណាចឡើងក
ដោយសារតែយើងខ្លាចនឹងហើយបានតែពួកកណ្ដាលផ្ដាច់ការនឹងបើកដៃឲ្យជួនបរទេសចូលមកនៅដោយអាត្មាតេងចម្រើនពោឲ្យថាក្រោយពីពួកកណ្ដាលបានអំណាចខ្លាំងដី4ខេត្តគីសញ្ញេខ្លួនគីគេប្រជុំនៅសភាខ្លួនគីគេចតអ្នកដទីក្រោយពីគីកណ្ដាលបានរឹងមាំយើងឃើញដី6ខេត្តដែលចិនកំពុងគ្រប់គ្រងសម្ងាយកែបកោះកុងកំពង់សោមកំពង់ស្ពឺពោធិ៍សាត់ព្រះវិហារ6ខេត្តហ្នឹងគឺចិនអ្នកគ្រប់គ្រងទាំងស្រុងយូនវាចែកគ្នាអញ្ចឹងចិនហើយនឹងយូនហ្នឹងវាអត់មានអុយណាតិចជាងណាទេគឺវាស៊ីអុយស្មើប្រហែលគ្នាគឺយូនយករតនគិរីមណ្ឌលគិរីក៏ចេះស្ទឹងត្រែងសញ្ញេខ្លួនឯងពោអញ្ចឹងបើសិនជាយើងមើលឃើញថាពួកគាត់បន្តការកាន់អំណាចគម្រាមយើងដើម្បីបានឱកាសអុយអ្នកដទីមករស់នៅលើដីយើងយើងបន្តខ្លាចទៅទៀតយើងប្រហែលជាពេលវេលានេះការតស៊ូដើម្បីបានសេរីភាពដើម្បីបានប្រជាធិបតេយ្យនៅក្នុងស្រុកយើងប្រហែលជាយើងមានឱកាសតិចណាស់ញាតិញោមបើកៅ2018នេះយើងបណ្តោយដៃទៀតយើងខ្លាចការគម្រាមហែងតទៅទៀតដំណើរនៃការធ្វើដំណើរឆ្ពោះទៅកោះប្រជាធិបតេយ្យនៅឆ្ងាយណាស់សម្រាប់យើងមានទៅកោះរុងសន្លឹមឯងគឺឆ្ងាយជាងកោះរុងសន្លឹមទេដូច្នេះយើងត្រូវតស៊ូយ៉ាងណាបងអរគុណលោកអ្នកនាងក៏អាចចូលរួមក្នុងកម្មវិធីផ្សាយយើងបានដែរដោយខ្ញុំបាទតែងតែបានជម្រាបលោកអ្នកនាងគ្រាន់តែបញ្ជូនលេខទូរស័ព្ទរបស់លោកអ្នកនាងនៅក្នុង comment ក្រុមការងាររបស់យើងនឹងហៅភ្ជាប់ទៅវិញឥឡូវនេះយើងបានហៅភ្ជាប់លោកម្នាក់ហើយជាតាមពិតគឺជាអ្នកធ្លាប់ហៅមកវិទ្យុអាស៊ីសេរីយើងញឹកញាប់ណាស់នៅពេលដែលយើងមានកម្មវិធីនៅឯកាលដែលយើងមានការិយាល័យនៅភ្នំពេញនៅឡើយគឺលោកស៊ុនធុនពីខេត្តពងធំលោកសុនធុនសុខសប្បាយជាទេបាទជំរាបសួរលោកជុនច័ន្ទបាទជំរាបសួរបាទក្រាបថ្វាយបង្គំព្រះដេចគុណបុត្របន្ទិញនិងព្រះអង្គនិមន្តមកពីប្រទេសអូស្ត្រាលីនេះបាទនិយាយគឺថាយើងទៅស្រក់ទឹកភ្នែកយើងទៅការឈឺចាប់ហេតុអីបានតែគណៈបកសង្គ្រោះជាតិនឹងវាត្រូវបាត់ត្រូវគេរំលាយអញ្ចឹងឯនេះគាត់ឆ្ងល់គាត់ណាក្តាស់មកត្រឡឹកនៅគេបញ្ជាពីតុលាការវាត្រូវបាត់បោះឆ្នោតទាំងឡាយទាំងមួយទីទីការបោះឆ្នោតនេះបើអត់មានគណៈបកប្រគោះជាតិទេមិនត្រូវប្រជាពលរដ្ឋខ្មែរមិនត្រូវទៅបោះឆ្នោតទេប៉ុន្តែមកសិនជាប្រជាពលរដ្ឋខ្មែរមិនទៅបោះឆ្នោតគេគម្រាមកំហែងគឺទុកមកម្លិញតើព្រះអង្គមានយុទ្ធសាស្ត្រក្នុងគូលការបញ្យលប្រជាពលរដ្ឋខ្មែរយើងជនបទដាច់ស្រយាលយ៉ាងម៉េចដើម្បីឲ្យលោកមានសេចក្តីក្លាហានគុំទៅបោះឆ្នោតប្រសិនបើគ្មានគណៈបកសង្គ្រោះជាតិដែលដឹកនាំដោយលោកប្រធានសំរងទីនិងលោកប្រធានគឹមសុខាគឺមានយោបល់ប៉ុណ្ណឹងទេបើថាបច្ចុប្បន្នអាស៊ីសេរីមានតម្លៃស្មើនឹងក្របពេជ្រសម្រាប់ពលជាពលរដ្ឋខ្មែរសូមអរគុណអរគុណលោកសុនធុនខ្ញុំកណាក៏តាមពិតនឹងក៏ចង់សួរប្រគុណម្ចាស់អំពីសំណួរស្តៀងលោកសុនធុននឹងដែរក៏ប៉ុន្តែឥឡូវនេះលោកសុនធុនសួរទៅហើយខ្ញុំកណាចង់ប្រគល់ប្រគេនដល់ប្រគុណម្ចាស់នូសងមុនហើយបដិជ្ជគុណបុត្របន្ទិញសូមជួយបំពេញបន្ថែមផងបើសិនជាមានការខ្វះខាតតើគួរពន្យល់ប្រជាពលរដ្ឋបែបណាចំពោះការគម្រាមកំហែងចំពោះការដែលលោកមិនទៅបោះឆ្នោតហើយកុំឲ្យគេធ្វើបាបធ្វើកម្មនេះបើតាមលោកសំរងស៊ីលោកថាមិនពិបាកអីបើគេមើលចង្អុលដៃនាំគ្នាយកចង្អុលដៃនឹងយកទៅជលក់ថ្នាំលាបសក់ទៅឃើញខ្មៅដូចគ្នាតើគួរធ្វើយ៉ាងដែរទៅឬមួយគួរបង្ហាញថានេះបាទដៃខ្ញុំមិនទៅបោះឆ្នោតដើម្បីបង្ហាញថាខ្ញុំមិននៅក្រោមការគម្រាមកំហែងរបស់អ្នកឯងបាទសូមប្រគុណម្ចាស់រដ្ឋនីបដិជគុណនូសងបាទសូមចម្រើនពរពលរដ្ឋខ្មែរយើងនៅក្នុងដំណាក់កាលនេះត្រូវតែបញ្ចេញនៅសេចក្តីក្លាហានរបស់ពឹងខ្លួនដើម្បីនឹងរំដោះប្រទេសជាតិរបស់ពលយើងឲ្យរួចផុតអំពីការគ្រប់គ្រងអំណាចផ្ដាច់ការរបស់ពលគណៈបព្វជិជនដែលយើងដឹងទាំងអស់គ្នាហើយថាបើយើងនៅតែធ្វើការភ័យខ្លាចជាមួយនឹងការគ្រប់គ្រងអំណាចរបស់ពលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនសប្តាហ៍នេះយើងមិនអាចនឹងរំដោះខ្លួនចេញឲ្យរួចអំពីនឹងទេការក្រោកឡើងតស៊ូដើម្បីនឹងរំដោះប្រទេសជាតិរបស់ពឹងខ្លួននៅក្នុងដំណាក់កាលនៃការបោះឆ្នោតនេះគឺយើងមិនពិបាកចេញទៅធ្វើបាតកម្មយើងមិនពិបាកចំណាយពេលវេលាធ្វើដំណើរទៅស្កាន់ស្រុកនេះស្រុកនោះឬក៏ធ្វើដំណើរទៅកាន់ទីក្រុងភ្នំពេញដើម្បីនឹងចូលរួមឲ្យបានច្រើនកកកលនោះទេអញ្ចឹងគឺយើងគ្រាន់តែនឹងបញ្ចេញនូវឆន្ទៈរបស់ពឹងខ្លួនដើម្បីនឹងមិនទៅចូលរួមការបោះឆ្នោតហើយនឹងចូលរួមរំដោះប្រទេសជាតិប៉ុណ្ណឹងយើងធ្វើមិនបានឬដូចម្ដេចពីព្រោះអ្វីក៏ដោយប្រសិនបើយើងនៅតែមានសេចក្តីភ័យខ្លាចបន្តរហូតមកដល់សប្តាហ៍ថ្ងៃនិងអាណត្តិនេះបន្តទៅទៀតការភ័យខ្លាចរបស់ពលយើងនឹងនៅតែបន្តជាប់ជារៀងរហូតយើងដឹងហើយថាការគ្រប់គ្រងអំណាចសប្តាហ៍ថ្ងៃរបស់ពលគណៈបព្វជិជននិងការរៀបចំដើម្បីនឹងធ្វើការបោះឆ្នោតនៅក្នុងពេលនេះ
វាជាកតាមួយដែលយើងជាពលរដ្ឋខ្មែរមិនអាចទទួលយកបានពីព្រោះឆន្ទៈរបស់ប៉ិនពលរដ្ឋខ្មែរដែលមានជាងកន្លះនគរត្រូវបានគេលុបចោលត្រូវបានគេរំលោភបំពៀបំពៀនសិទ្ធិគ្រប់បែបគ្រប់យ៉ាងទាំងអស់ពីព្រោះអ្វីដែលយើងទាំងអស់គ្នាត្រូវការចាំបាច់នោះគឺត្រូវការផ្លាស់ប្ដូរជាវិជ្ជមានដោយមិនត្រូវការប្រហិង្សាអញ្ចឹងពេលនេះគឺយើងអាចធ្វើការផ្លាស់ប្ដូរដោយមិនត្រូវការប្រហិង្សាហើយពីព្រោះយើងគ្រាន់តែនៅផ្ទះតែប៉ុណ្ណោះហើយយើងក៏មិនត្រូវការភ័យខ្លាចចំពោះការគម្រាមកំហែងណាមួយរបស់ប៉ុនគណៈបព្វជិជនពីព្រោះរយៈការកន្លងមកហើយមុនពេលបោះឆ្នោតដូចជាបងប្អូនពលរដ្ឋខ្មែរទាំងអស់ដឹងហើយថាកើតឡើងអំពីការទិញសន្លឹកឆ្នោតកើតឡើងអំពីការគម្រាមកំហែងធ្វើបែបគ្រប់បែបយ៉ាងទាំងអស់មានមេភូមិមានមេឃុំមានប៉ូលីសមានអីជាដើមនោះគឺថាបានដាល់សម្លុតគម្រាមជាប្រហែលជាពិសេសនៅចុងពេលឃោសនាបោះឆ្នោតនោះគឺគេហៅថារាត្រីស្កែព្រុសនោះគឺថាគេបានដាល់ទិញសន្លឹកឆ្នោតនិងបានដាល់ធ្វើការគម្រាមកំហែងតាមផ្ទះពលរដ្ឋណាដែលមិនបានទៅបោះឆ្នោតឲ្យគណៈបព្វជិជនប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយឆន្ទៈរបស់ប៉ិនប្រជារាស្ត្រខ្មែរនៅក្នុងពេលដែលគេបានធ្វើការគម្រាមកំហែងក្នុងពេលនោះក៏នៅតែមិនព្រមធ្វើការបោះឆ្នោតជូនដល់គណៈបព្វជិជនដូចអ្វីដែលគេតាមនោះដែរប៉ុន្តែនៅក្នុងពេលនេះយើងឃើញថាទោះបីជារូបភាពនៃការគម្រាមកំហែងយ៉ាងណាក៏ដោយឆន្ទៈរបស់ប៉ិនប្រជារាស្ត្រខ្មែរអាត្មាជឿជាក់ថានឹងមិនអាចនឹងទៅចូលរួមក្នុងការបោះឆ្នោតទេគឺជាឆន្ទៈមួយដែលសម្រេចដើម្បីនឹងរំដោះប្រទេសជាតិរបស់ពញើងទៅបានពីព្រោះគណៈបកកណ្ដាលអំណាចបងប្អូនយើងដឹងហើយថាគឺជាការគ្រប់គ្រងអំណាចដោយគេហៅថាអិតអៀនខ្មាស់ជាបុគ្គលទ្រុសិលជាបុគ្គលនិយាយកុហកជាបុគ្គលនិយាយញុះញង់ជាបុគ្គលនិយាយបំបែកបាក់ជាបុគ្គលនិយាយកប់គុណចំពោះជនបរទេសតែប៉ុណ្ណោះបងកណ្ដាប្រគុណម្ចាស់អរប្រគុណបដិជនបុត្របន្ទិញផ្នែកមួយនៃសំណួររបស់លោកសុនធុនតាតាគួរពន្យល់ប្រជាពលរដ្ឋបែបណាដើម្បីកុំឲ្យលោកមានការភ័យខ្លាចចំពោះការគំរាមកំហែងឬមួយក៏ការតាមដានពីមេភូមិមេឃុំឯជាដើមសូមអរតនីប្រគុណម្ចាស់សាធុចន្ទនពលថ្មាឃើញទូអង្គ3ដែលត្រូវធ្វើការអប់រំពលរដ្ឋហើយនឹងមាន3តិលហីកយកមកបង្ហាញពួកគាត់ដែរតួអង្គទី1គឺអតីតឋានៈដឹកនាំគណៈបកសង្គ្រោះជាតិនៅមានសក្តានុពលដែលដើរតួនាទីជាអ្នកអប់រំបណ្ដុះឆន្ទៈលោកសំរងស៊ីតង់លោកសំរងស៊ីនិងអតីតអ្នកតំណាងរាស្ត្រភាគច្រើនដែលប្រជាពលរដ្ឋនៅមានការគោរពស្រឡាញ់ហើយតួអង្គទី2គឺប្រសង់ដែលលេចមុខដែលអាត្មាហៅថាប្រសង់សុឆន្ទៈប្រសង់ដែលមានឆន្ទៈជាតិនិងឆន្ទៈសង្គមនឹងត្រូវបញ្ចេញឱកាសនៅពេលនឹងហើយជាឱកាសសង្គ្រោះបរិស័ទនោះហើយដែលហៅថាជាអ្នកប្រុសស័តប៉ុន្តែបើសិនជាប្រសង់ពេលវេលាដល់សំគូដល់ការប្រុសស័តហើយប្រសង់មិនចេញជាទូអង្គសំខាន់ក្នុងការអប់រំបរិស័ទទេយើងមិនបានដើរទូនីតិជាអ្នកប្រុសបរិស័ទទេទូអង្គសំខាន់ទី3គឺពូអតីតគណៈបកសង្គ្រោះជាតិសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ទោះជាគីបិទសិទ្ធយើងមិនអោយចូលរួមបោះឆ្នោតក៏ដោយក៏យើងនៅតែដើរទូនីតិជាគ្រូបង្វឹកបង្វឹកស្មារតីជាតិនិយមបង្វឹកឧត្តមអគតិជាតិហើយក្នុងការទៅចូលរួមបង្វឹកទូអង្គទាំង3នេះទៅចូលរួមផ្សព្វផ្សាយដល់ពុទ្ធបរិស័ទនិងដល់ពលរដ្ឋដែលម្ចាស់ឆ្នោតនឹងយើងផ្ដោតអារម្មណ៍ទៅលើតិលហីកកតា3អបរំទី1បើសិនជាគណៈបកប្រជាជនលោកហ៊ុនសែននឹងប្រើប្រាស់អំណាចរហូតដល់តាមទៅសម្រាប់ដល់ផ្ទះមានន័យថារបបសពថ្ងៃហ៊ុនសែននឹងកើតបានច្រានខ្លួនរបស់គាត់ពីក្រមអ្នកសង្គ្រោះ7មករាពីក្រមអ្នកកសាងសន្តិភាពវាទៅជាក្រមអក្រិតជនបើគិតតាមវ័យដល់ទីហើយនឹងហើយយើងហ៊ានស្ទូចសូមញាតញោមយកគំនិតមួយទៅគិតថាហ៊ានយកពងក្រងទៅស្ទូចយកត្រីចដោខ្លះទៅកុំអោយខ្លាចខ្លាំងពេកអារឿងយើងអត់ទៅបោះឆ្នោតនឹងគ្រាន់តែកូនរឿងមួយសាមញ្ញទូចគេគន្រាមយើងហើយបើសិនយើងយកពងក្រងទៅស្ទូចយកត្រីចដោគឺគេទៅតាមវ័យយើងដល់ទីបើគេធ្វើបានច្រើនអក្រិតកម្មវាកើតឡើងនៅពីនឹងហើយឧទាហរណ៍ថាយើងបាត់ឈុតវិជាឈុតឧទ្ធីក្តីបាត់ជាវិជាក្តីបាត់លោកគ្រូសំមន្តឿនក្តីបាត់លោកអំលិតកែមលីក្តីវាមានលក្ខណៈអាចកំបាំងខ្លះព្រោះគេបាត់វៀងណូនប៉ុន្តែបើសិនជារូបភាពនៃការទៅសម្លាប់ពលរដ្ឋខ្មែរដល់ផ្ទះតង្កងចេញមុខជាលក្ខណៈមីភូមិជាមីឃុំជាប៉ូលីសជាអាជ្ញាធរអានឹងគ្រប់ល្មមហើយយើងអត់មានចាំប្របាក់ធ្វើការស្រាវជ្រាវស៊ើបអង្កេតរោណេណាអ្នកសម្លាប់ណាអ្នកធ្វើអក្រិតកម្មគឺពួកអ្នកកាន់អំណាចនឹងជាទូអង្គអក្រិតកម្មអញ្ចឹងយើងអប់រំតំណែងទី1អប់រំទី2ទូអង្គទាំង3នឹងត្រូវបង្ហាញពលរដ្ឋថាការបោះឆ្នោតឆ្នាំ2018អាណត្តិទី6នេះវាជាការបោះឆ្នោតគ្មានជម្រើសវាជាការបោះឆ្នោតពង្រ្គប់សេចក្តីត្រូវការរបស់ពួកគណៈកណ្ណាយអញ្ចឹងបើសិនជាយើងដឹងថាការបោះឆ្នោត2018វាអត់មានជម្រើសគឺអត់មានគណៈបកប្រឆាំងអត់មានគណៈបកសង្គ្រោះជាតិហើយមិនត្រឹមតែមិនមានជម្រើសមិនមានគណៈបកសង្គ្រោះជាតិប៉ុណ្្នឹងទេគោជបវាលេងខ្លាយទៅអាជ្ញាកណ្ដាលបាត់ហើយវាលេងខ្លាយទៅជាបុគ្គលឯករាជ្យបាត់ហើយ
វាคล้ายទៅជាកូនឧបករណ៍ឬក៏អាចហៅម្យ៉ាងបានទៀតថាកោជបគ្រាន់តែជាតេឡេមួយតែប្ដឹងមិញយើងហៅតេឡេកាដុល្លារអាតុលាកាដុល្លារឥឡូវវាកោជបនឹងក៏ទៅជាតេឡេកាន់តែខ្លាំងទៀតណាវារឿងអាក្រក់សមុគ្រោកដែលកោជបនឹងហាមួយម៉ាត់ណាក៏ច្បាប់ប៉ុនមានច្បាប់ឯណាដែលលួចក្អីគេចេះអានឹងច្បាប់ចោតើវាមានច្បាប់មនុស្សធម្មតាមានច្បាប់ការពារជាតិមានច្បាប់ផលប្រយោជន៍ជាតិខ្មែរហ្នឹងច្បាប់ចោតើចន្ទនពូប្រគុណចាស់សំណួររបស់ប្រគុណរបស់ខ្ញុំកណាវិញមុននឹងខ្ញុំអញ្ជើញលោកសូយៀនពីខេត្តត្បូងឃ្មុំមកសួរខ្ញុំកណាមានសំណួរមួយខ្ញុំកណាឆ្ងល់ចំណុចនេះប្រព័ន្ធផ្សព្វផ្សាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអ្នកនាំពាក្យរបស់គណៈបកប្រជាជនកម្ពុជាតែងតែលើកឡើងថាមិនខ្វល់ទេការដែលមកបោះឆ្នោតទុកតែបានតិចជាង 50% ឬមួយក៏ប្រមាណក៏ដោយចុះក៏មិនខ្វល់ដែរគឺថាតែជាប់គឺជាប់តែឈ្នះគឺឈ្នះក៏ប៉ុន្តែទន្ទឹមនឹងពួកគាត់ថាមិនខ្វល់បែបនេះប្រគុណម្ចាស់បានជ្រាបជាហោហើយមានការគម្រាមកំហែងផងណាមានការអូសទាញហុចស្រោមសម្បត្តិនឹងគឺថាហើយមន្ត្រីរបស់គណៈបកប្រជាជនកម្ពុជានឹងគឺថាគ្រប់លំដាប់ឋានៈនឹងគឺចេញទៅហើយសូម្បីតែលោកអៀងមលីអីនោះក៏ហ៊ានទៅនិយាយថាមិនទៅជលក់ទឹកខ្មៅទេគឺគេចោទតែចឹកក្រមឧទាមអីជាដើមគឺថាគម្រាមកំហែងនឹងធ្ងន់ធ្ងរណាស់ខ្ញុំកណាឆ្ងល់ថាបើសិនជាពួកគាត់មិនខ្វល់ទេមកបានប្រមាណភាគរយក៏ដោយចុះតែឈ្នះគឺឈ្នះហើយនឹងហេតុអីក៏ចាំបាច់គម្រាមកំហែងហេតុអីក៏ចាំបាច់ឲ្យខ្វល់ខ្វាយពីរឿងទិញសិលឹកឆ្នោតអីសុកប៉ាន់អីសម្បើម្លេះប្រគុណម្ចាស់តើប្រគុណម្ចាស់មើលឃើញចំណុចនឹងបែបណាដែរចន្ទានពូបើយើងត្រឡប់ទៅពួកគាត់វិញត្រឡប់ទៅពួកគាត់នេះថាបើមិនខ្វល់យកតែម្ដងទៅមិនបាច់ចាំអុយលុយគេទេណាខ្ញុំបើមិនខ្វល់បើមិនខ្វល់យកតែម្ដងទៅប៉ុន្តែអាត្មាអត់ជឿថាមិនខ្វល់ទេរឿងហ្នឹងគឺពួកអ្នកកាន់អំណាចកំពុងតែខ្វាយខ្វល់បានរិះរោវិធីកណាដែលយើងថាគាត់អញ្ចឹងថាមិនខ្វល់ហ្នឹងថាតែមាត់ទេប៉ុន្តែពីខាងក្នុងហ្នឹងខ្វល់បើតាមសកម្មភាពមែនទែនគ្រាន់តែជាភាសាបិទបាំងការភ័យខ្លាចរាល់ថ្ងៃនេះអ្នកដែលភ័យខ្លាចជាងគេមិនមែនពលរដ្ឋខ្មែរទេអ្នកដែលភ័យខ្លាចជាងគេគឺពួកកាន់អំណាចភ័យខ្លាចផ្អែកទៅលើរឿងបីភីខ្លាយគាត់អស់អំណាចទៅត្រៀបគាត់ដែលបានលក់អាគាររឹតច្រើនរឹតមិនអស់ហើយគាត់លក់ដីព្រីគាត់លក់ព្រីឈើលក់អីច្រើនមិនដឹងយកលក្ខណីណាគាត់ចាស់កក់ទៀតឥឡូវលក់អីទៀតឥឡូវចឹងមិនដឹងថាគាត់យកលក្ខណីណាអញ្ចឹងអ្នកដែលភីមិនមែនយើងទេញាតិញោមអញ្ចឹងសូមញាតិញោមពុតបរិស័ទសូមគុំបរំរឿងយើងអត់បានជលក់ទឹកខ្មៅព្រោះយើងតែជលក់ទឹកខ្មៅឲ្យបានជន់ខ្មៅងងឹតមកបំផ្លាញជាតិយើងឯងនេះរួមចំណែកអញ្ចឹងធ្វើពាក្យហិការនៅពេលនេះជាកតាដ៏សំរុំបំផុតវាអត់មានឱកាសណាល្អទេមានតែឱកាស5ឆ្នាំមកដល់ដៃញាតិញោមហើយឱកាស5ឆ្នាំបើសិនជាយើងឡើងទៅតវ៉ាគេអាចចោទប្រកាន់យើងបានថាជាអ្នកបង្កើតហិង្សាជាក្រុមឧទាមប៉ុន្តែបើយើងនៅក្នុងផ្ទះយើងសោះជំហានទី3ដោយអាត្មាថាជំហានទី3ដែលយើងត្រូវធ្វើបន្តយើងត្រូវឆ្លើយតបឆ្លុះបញ្ចាំងទៅជាមួយនឹងឥទ្ធិពលរបស់អាញាធរតើចំនួនអាញាធរនៅក្នុងឃុំសង្កាត់នឹងចំនួនប្រជាពលរដ្ឋអ្នកណាច្រើនជាងពលរដ្ឋច្រើនជាងហើយវាទៀមទាឲ្យពលរដ្ឋនឹងហ៊ានប្រឈមមិនចេញមុខទៅបោះឆ្នោតហើយអ្នកដែលអប់រំនឹងគឺទៅឲ្យដល់ពលរដ្ឋចូលឲ្យដល់ពលរដ្ឋកុំឲ្យយើងពឹងតាវិទ្យុអេស៊ីសេរីកុំឲ្យពឹងតា Facebook គឺសូមឲ្យទូអង្គទី3ដែលអាត្មាថាអតីតក្រមប្រសាឃុំសង្កាត់កុំចេញរូបភាពទៅជាគណៈបកសង្គ្រោះជាតិនិងចេញរូបភាពទៅជាគ្រូបង្វឹកចេញរូបភាពទៅជាជនរួមជាតិចេញរូបភាពទៅជាអ្នកភូមិផងរបងជាមួយអញ្ជើញទៅប្រាប់អាលក្ខណ្ឌទាំង3ហ្នឹងលក្ខណ្ឌបោះឆ្នោតអត់ជំរឿលក្ខណ្ឌថាការគម្រាមកំហែងមានអោយយើងភ័យខ្លាចទេការគម្រាមកំហែងយើងឃើញការគម្រាមកំហែងយើងយកការភ័យខ្លាចវិលបំវិលអោយទៅជាការតស៊ូរបស់យើងវិញហើយបើសិនជាការតស៊ូឱកាសមកដល់យើងក្នុងពេល5ឆ្នាំមកដល់ហើយយើងអត់បានធ្វើវាអត់ងាយមានពេលទៀតទេបើសិនជាឆ្នាំ2018គណៈបកប្រជាជនគ្រប់គ្រងអំណាចទាំងស្រុងនៅក្នុងប្រទេសអាយុប្រជាធិបតេយ្យក៏អត់ងាយកសាងមកវិញបានទេសូមឆ្លុះបញ្ចាំងថាការតស៊ូដើម្បីនឹមប្រជាធិបតេយ្យមកស្រុកខ្មែរយើងប្រើពីលពី93រហូតដល់2013 20ឆ្នាំជាង25ឆ្នាំបានយើងមានប្រជាធិបតេយ្យហើយបើគេសម្លាប់ពី2018នេះទៀតយើងទល់តែឆ្នាំ2040អីនោះអញ្ចឹងយើងអស់ដីល្មមមកយើងបាត់ហើយការភ័យខ្លាចរបស់ពួកយើងថ្ងៃនេះមិនមែនភ័យខ្លាចដោយពួកគណៈបកប្រជាជនកណ្ដាលថាក្រែងគេចាប់ដាក់គុកវិញក្រែងបាត់បង់ទ្រព្យសម្បត្តិក្រែងប្រជាពលរដ្ឋស្ដោះទឹកមាត់ដាក់មុខយើងអត់ខ្លាចភេទហ្នឹងឯងអ្វីដែលពលរដ្ឋខ្មែរខ្លាចខ្លាចផ្ទុយពីពួកគណៈបច្ចិជនគឺខ្លាចអត់ដែរប្រគុណម្ចាស់ចង់មានដេកាថាសូមធ្វើអីធ្វើឲ្យហើយកុំអង្គុយស្ដាយក្រោយនៅពេលដែលសាច់រឿងវាហួសទៅហើយចន្ទរពតនេះមានពពុទ្ធអវ៉ាតមួយដែលពពុទ្ធលោកមរៀនគណៈអត់ចាំប៉ុន្តែចាំកន្លែងចំណុចជាភាសាខ្មែរថា
សូមកុំគិតថាពេលវេលានេះក្តៅពេកសូមកុំគិតថាពេលវេលានេះត្រជាក់ពេកហើយមិនទាន់ដល់ពេលគេថានឹងភ្លេចបងចាំតែឧណ្ហង្ហតិអតិឧណ្ហង្ហណាកលែងនឹងគឺពពុទ្ធលោកប្រទៀនអវត្តច្បាស់ណាសូមញាតិញោមកុំគិតថាអមិនទាន់ដល់ពេលទេអនេះជាដំណើរចាប់ផ្ដើមប្រជាធិបតេយ្យរបស់យើងកុំលើកពាក្យថាដំណើរចាប់ផ្ដើមយើងចាប់ផ្ដើម25ឆ្នាំហើយប៉ុន្តែនេះជាដំណើរបញ្ចប់របស់បដិការបានត្រូវចំណិនពូកណាអរគុណឥឡូវនេះដូចខ្ញុំបានសន្យាខ្ញុំបាទសូមអញ្ជើញលោកស៊ូយៀនពីខេត្តត្បូងឃ្មុំបាទលោកស៊ូយៀនសូមអញ្ជើញបាទធ្វើអីមិញលោកស៊ូយៀនបាទសូមអញ្ជើញបាយមកគ្រប់តាមចំពោះបដិប្រគុណបុត្របន្ទិញព្រមទាំងបដិប្រគុណមកពីប្រទេសអូស្ត្រាលីកណាមិនចាប់បានចាំឈ្មោះឲ្យបដិជគុណនូសងពោសាទុអើខ្ញុំមានសំណួរ2តកតងទៅនឹងប្រធានបទហ្នឹងចង់ឲ្យបណ្ដាច់ប្រគុណទាំង2ព្រះអង្គហ្នឹងចូលរួមឆ្លើយជាយោបល់តកតងទៅនឹងគណៈបកតូចតូចដែលគ្មានអាសនៈនៅក្នុងសភាហ្នឹងទៅចូលរួមបោះឆ្នោតប្រគ្រប់កិច្ចដែលគេកំពុងតែធ្វើទុកបុកម្នេញមកលើគណៈបកសង្គ្រោះជាតិដែលខ្លួនទៅហ្នឹងអត់នឹងឈ្នះអីទេទៅដើម្បីតែចំដរឆាកលខោនទេតើវាមានបាបកម្មក៏អត់នៅក្នុងធម៌ប្រពន្ធទី1ទី2តកតងទៅនឹងអ្នកកាន់អំណាចហ្នឹងដែលគាត់ធ្វើភ្ជុះធ្វើភ្លៀងធ្វើបាបសង្គមខ្មែរហ្នឹងគ្រប់រូបភាពដើម្បីតែការពារអំណាចនិងឥទ្ធិពលរបស់ខ្លួនហើយនៅក្នុងធម៌ពុទ្ធព្រះអង្គថាសាងល្អបានល្អសាងអាក្រក់បានអាក្រក់ប៉ុន្តែមកដល់ពេលនេះឃើញថាអ្នកសាងអំពើបាបកម្មហ្នឹងនៅតែមានសេរីភាពមានអំណាចគ្រប់សង្កត់ទៅលើដែលអ្នកស្មោះត្រង់ដដែលអញ្ចឹងចង់ឲ្យព្រះអង្គទាំងពីរព្រះអង្គហ្នឹងជួយបញ្យល់មើលថាតើធ្វើល្អបានល្អនឹងតើវាមានពិតប្រកបឬក៏យ៉ាងម៉េចឬក៏អំពើអាក្រក់នៅតែអាចមានឥទ្ធិពលជីវជនមកលើសង្គមអរគុណលោកស៊ូជៀនបាទសំណួរល្អណាស់ទ្រឹស្ដីកម្មផលតើអ្នកដែលចូលរួមប្រគ្រប់កិច្ចដែលតាមលោកស៊ូជៀននិយាយគ្រាន់តែបង្គ្រប់កិច្ចឲ្យគេនឹងទទួលបានប្រកម្មអីដែរទេសំណួរទី1បដិជននូសងអសូមចម្រើនពរនៅក្នុងធម៌វិន័យនៃព្រះពុទ្ធសាសនាគឺថាបុគ្គលដែលបានធ្វើអំពើអ្វីអំពើនោះតែងតែវិលត្រឡប់មកទទួលនៅលើបុគ្គលនោះវិញដូចជាការចោទសួរចំពោះថាគណៈបកតូចតូចដែលបានចូលរួមក្នុងការបោះឆ្នោតដើម្បីគម្រប់កិច្ចជាមួយនឹងគណៈបកប្រជាជននោះគឺគ្រាន់តែជាឆាកល្ខោនមួយដែលសម្ដែងនឹងបិទបាំងការពិតជាមួយនឹងប្រជាពលរដ្ឋនិងមតិអន្តរជាតិតែប៉ុណ្ណោះអ្វីដែលជាលទ្ធផលនៅចុងក្រោយយើងបានដឹងហើយថាមានការទទួលស្ដីបន្ទោសឬក៏ការជេរបន្តិចពីពលរដ្ឋរបស់ពលខ្លួននិងមានការមាក់ងាយទៅលើគណៈបកតូចៗវិញនេះគឺជាហេតុផលមួយដែលថាក្រាន់ជាការទទួលនូវផលដ៏តូចមួយដែលពីមតិមហាជនដែលបានឲ្យតម្លៃតែប៉ុណ្ណោះមិនត្រឹមតែក្រោយការបោះឆ្នោតទេកម្មនឹងឯងវាអាចទទួលតាំងពីឥឡូវនេះទៅមុននឹងការបោះឆ្នោតហ្នឹងគឺថាមតិពលរដ្ឋរបស់ពលខ្លួននឹងបានសម្ដែងការមិនពេញចិត្តបានធ្វើការប្រមាថបានលើកឡើងនៅក្នុងទស្សនៈផ្សេងៗគ្នាចំពោះគណៈបកតូចៗដែលបានចូលរួមនៅក្នុងការបោះឆ្នោតតាមពិតទៅគណៈបកតូចៗនឹងគ្រាន់តែជាការដែលចោះឈ្មោះលេងល្ខោនដើម្បីនឹងគម្រប់កិច្ចនឹងអមដំណើរជាមួយនឹងការបោះឆ្នោតដើម្បីនឹងឲ្យគណៈបកប្រជាជនឬក៏លោកហ៊ុនសែនបំពេញបំណងទឹកចិត្តគាត់តែប៉ុណ្ណោះទេពីព្រោះថាជាឆាកល្ខោននេះបងប្អូនដឹងហើយថាពលរដ្ឋខ្មែរជាទូទៅបានដឹងត្រឹមតែគណៈបក2ដែលជាគណៈបកជាគូប្រកួតរបស់ពលខ្លួនគឺគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនប៉ុន្តែគណៈបកប្រជាជនដែលមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះដែលជាទូដែលដឹកនាំនោះគឺបានធ្វើការខ្លាចអំណាចគណៈបកសង្គ្រោះជាតិនិងខ្លាចអំពីពលរដ្ឋរបស់ពលខ្លួនមិនបោះឆ្នោតឲ្យហើយបែរទៅរកការគ្រប់គ្រងគណៈបកសង្គ្រោះជាតិនោះបានធ្វើការសម្លាប់គណៈបកនេះឬក៏បានរំលាយគណៈបកនេះចោលហើយនឹងទៅចាប់ដៃយកគូប្រកួតនៃគណៈបកតូចៗយកមកដើម្បីនឹងធ្វើជាគូប្រកួតរបស់ពលខ្លួនវាឥតមានស័ក្តិសមទេពីព្រោះបើយើងប្រៀបធៀបអំពីកីឡាប្រដាល់ដែលបានឡើងទៅប្រកួតលើរិញប្រសិនបើយកកីឡាករដែលមានគីឡូ75គីឡូជាគណៈបកប្រជាជនឡើងទៅប្រកួតហើយនឹងកីឡាករដែលមានគីឡូត្រឹមតែ0គីឡូដូចជាគណៈបកយុវជនកម្ពុជាគណៈបកពុនសំពេចគណៈបកអីផ្សេងៗជាដើមនឹងអត់មានគីឡូណាដែលតូននឹងធ្វើការប្រកួតប្រជែងជាមួយនឹងគណៈបកប្រជាជនបានទេអញ្ចឹងការរៀបចំបែបនេះហើយដែលធ្វើឲ្យមតិជាតិនិងអន្តរជាតិបានមើលឃើញយ៉ាងច្បាស់លាស់ថាគ្រាន់តែជាឆាកល្ខោនមួយសម្រាប់បិទបាំងការពិតហើយនឹងដើម្បីនឹងសំគមលើកអំណាចនិងគ្រប់គ្រងគណៈបកប្រជាជនបំពេញបំណងចិត្តរបស់ប៉ុនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែប៉ុណ្ណោះនេះគឺជាឆាកល្ខោនមួយដែលយើងបានមើលឃើញក្រោយពីការបោះឆ្នោតទៀតយើងបានដឹងហើយថាប្រសិនបលតផលនោះវាចេញដោយផ្លែផ្កាបែបណាយើងបានសង្ឃឹមនិងរំពឹងទុកហើយថាគណៈបកតូចតូចដតីទៀតនោះ
ពិតជាគ្មានសម្លេងគាំទ្រណាមួយដែលអាចធ្វើឲ្យពួកគេបានអាសនៈអង្គុយនៅក្នុងរដ្ឋសភានោះទេប្រសិនបើពួកគេបានមានតែការលួចបន្លំឬក៏គេហៅថាការដែលឲ្យតម្លៃនៃកៅអីទៅអង្គុយនៅក្នុងរដ្ឋសភានោះគឺជាការបន្លំរបស់ប៉ិនគួរជួបបដូចយើងបានដឹងទាំងអស់គ្នាហើយថាគួរជួបបគឺជាគួរជួបបោករបស់ប៉ិនប្រជារាស្ត្រខ្មែរតែប៉ុណ្ណោះអ្វីដែលយើងបានមើលឃើញនៅក្នុងដំណាក់កាលបច្ចុប្បន្ននេះគឺគណៈបកហ៊ុនសិនពេចនិងគណៈបកប្រមាណទៀតដែលចូលនៅក្នុងអង្គុយក្នុងរដ្ឋសភានោះគឺជាគណៈបកដែលទទួលយកអាសនៈកៅអីអំពីចៅដែលបានប្លន់អំពីគណៈបកសង្គ្រោះជាតិហើយយកទៅឲ្យតែប៉ុណ្ណោះអញ្ចឹងយើងជឿជាក់ថានៅក្រោយពេលបោះឆ្នោតនោះគណៈបកប្រជាជននិងគួរជួបបោកនេះអាចនឹងប្រព្រឹត្តទៅដើម្បីនឹងយកអាសនៈនៃកៅអីនេះយកទៅឲ្យគណៈបកទូទូចនោះអាចឲ្យមួយកៅអីឬពីរកៅអីឲ្យដល់គណៈបកណាមួយដែលគេចាត់ថាជាគណៈបកដៃគូរបស់បងខ្លួននោះអញ្ចឹងពេលនោះទៅយើងដឹងច្បាស់ថាកម្មផលឬគេថាអំពើអាក្រក់ដែលខ្លួនបានចូលរួមប្រកួតប្រជែងជាមួយនឹងគណៈបកប្រជាជនបានដឹងជាក់ថាវាជាអំពើអក្រក់មួយដែលទទួលផលដោយមហាជនរបស់ប៉ុនខ្មែរបានធ្វើការថ្កោលទោសបានធ្វើការជេរប្រមាថទៅលើគណៈបកនោះវិញជាមិនខានទេសូមអរព្រគុណអរព្រគុណខ្ញុំកណាអស់សំណើចនិងប្រគុណម្ចាស់ឲ្យឈ្មោះថ្មីដល់គូជោបគណៈកម្មការជាតិរៀបចំការបោកឆ្នោតនេះបោកឆ្នោតបងអរព្រគុណឥឡូវនេះចូលដល់សំណួរទី2របស់លោកសូយានតកតងនឹងទ្រឹស្ដីកម្មផលនឹងដែរលោកថារដ្ឋាភិបាលដែលធ្វើភ្យុះធ្វើភ្លៀងនឹងដូចជាមិនឃើញទទួលបាបកម្មសោះហើយប្រគុណម្ចាស់បានជ្រាបហើយគឺថាអ្នកដែលការពារសិទ្ធិលំនៅឋានអ្នកដែលថែរក្សាបរិស្ថានអ្នកដែលទាមទារឲ្យមានសិទ្ធិមនុស្សអ្នកដែលផ្សាយព័ត៌មានឯករាជ្យឯជាដើមត្រូវគេចាប់ដាក់គុកត្រូវគេបាញ់សម្លាប់ត្រូវរងទុក្ខវេទនារត់ចោលស្រុកឯជាដើមអីចឹងទៅហើយអ្នកដែលធ្វើបាបនឹងហាក់ដូចជាមានអំណាចមានលុយកាក់មានវិឡាមានអីស្កឹមស្កៃអីចឹងទៅធ្វើឲ្យលោកសូយានឹងហាក់ដូចជាចំបុកចំបល់ចំពោះទ្រឹស្ដីកម្មផលប្រគុណម្ចាស់តាប្រជាពលរដ្ឋនឹងគួរតែជឿទ្រឹស្ដីកម្មផលនឹងដែរទេបើអ្នកដែលសាងបាបកម្មនឹងហាក់ដូចជារស់នៅយ៉ាងមានអំណាចដូចសบายចិត្តបែបនេះមើលពីក្រៅទៅពូចន្ទរពូញាតញោមថ្មាលើគេថាខ្លីនៅក្នុងពុទ្ធសាសនាព្រះអង្គសម្ដែងថាសัพពេសត្តាកម្មសកាកម្មតាយយៈប្រែមកវិញថាសត្វទាំងឡាយទាំងពួងមានកម្មជាមរតកមានកម្មជាផៅពួងហើយបើសិនជាយើងផ្អែកទៅលើទង្វើជាសកម្មភាពដែលគាត់ធ្វើពេលនេះយើងមើលទៅហាក់មិនដូចជាក្រុមកណ្ដាលក្រុមគណៈបកប្រជាជននឹងវាអត់មានបាបកម្មអីទេក៏ណាយទៅប៉ុន្តែសូមទាញទៀតហើយក៏អ្នកដែលកម្មអាក្រក់នឹងវាអោយផលគ្រប់ហើយត្រូវបានគេចាប់ដាក់គុកប៉ុន្តែដោយសារអំណាចសេចក្តីល្អខ្លះនៅបានវិញក៏រួចមកវិញដូចជាញើបុនឆៃនេះមានណាស្មានថាញើបុនឆៃដែលមានអត្តពលមានណាយជឿនផ្អៀងនៅស្រុកខ្មែរត្រូវជាប់គុកប៉ុន្តែញើបុនឆៃត្រូវជាប់គុកដោយសារកម្មអាក្រក់របស់គាត់ប៉ុន្តែដោយសារតែឥឡូវគាត់រួចពីគុកណាឬមួយក៏នៅតែគុកទេគាត់រួចពីគុកប៉ុន្តែគាត់មានកម្លាំងកម្មជាកុសលចំណែកណាមួយដែលបានធ្វើនៃជីវិតរបស់គាត់គាត់អាចរួចខ្លួនបានប៉ុន្តែមិនទាន់រួចខ្លួនមែនទេទេនៅនឹងត្រូវបន្តជាប់នៅតែជាប់គុកដដែលនៅតែជាប់គុកដដែលគុកទម្រង់ផ្សេងគុកទម្រង់ផ្សេងប៉ុន្តែវានៅតែទទួលទូសអញ្ចឹងអត់ជីផុតទេថ្មជឿឬលឺកម្មបើកាលណាកម្មនឹងយើងបានធ្វើក្នុងປີនេះមិនមែនហុចផលនៅປີនេះភ្លាមទេកម្មអកុសលនៅປີនេះវាអត់ទាន់ហុចផលភ្លាមទេដូចជាមនុស្សទទួលទានថ្នាំពឹសប៉ុន្តែវាមិនទាន់អុយផលអត់ពុលភ្លាមទេធ្វើជាអ្នកដែលតែងផឹកថ្នាំពឹសហ្នឹងវាអត់ដាក់ដល់មឺតភ្លាមពុលភ្លាមទេវាទាល់តែជ្រុតជ្រាបតាមតសៃតសងឆ្អឹងសពកលីនកន្លោះបានវាចាប់ដើមពុលជិត40ឆ្នាំហើយនេះអត់ទាន់ជ្រាបជាលក្ខណៈប្រៀបធៀបរបបហើយនឹងកម្មជាទូទៅពួកអ្នកចាត់ចែងរបបវានៅអាចបន្តរបបទៅបានដោយសារគីអ្នកគូសវឹសអំណាចរបស់គេក៏ប៉ុន្តែថ្មជឿថាក្រមគណៈបកប្រជាជនសប្ងៃនេះបានទទួលកម្មហើយកម្មបឋមកម្មជាបឋមរបស់គណៈបកប្រជាជនគឺទទួលការស្ដីបន្ទោសពីអន្តរជាតិតើមានអន្តរជាតិណាគេទទួលស្គាល់ថាគណៈបកប្រជាជននឹងជាគណៈបកដែលប្រកាន់របបលទ្ធិប្រជាធិបតេយ្យរាល់ថ្ងៃឃើញសេចក្តីថ្លែងការណ៍ថាគណៈបកប្រជាជនជាគណៈបកផ្ដាច់ការហើយលោកហ៊ុនសែននឹងជាបុគ្គលកាន់អំណាចយូរផ្ដាច់ការយូរជាងគេតំបន់អាស៊ីអានឹងជាភាសាដែលទទួលបានពីអន្តរជាតិហើយកម្មបឋមទី2គឺប្រជាពលរដ្ឋខ្មែរមិនដែលបានអោយតម្លៃទៅលើពួកគណៈបកប្រជាជនទេក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះហុចផលបណ្ដើហើយតាហើយតំណកាលទី3ដែលជាកម្មអកុសលរបស់ពួកគាត់
គឺគាត់មានការភ័យខ្លាចខ្លាំងណាស់ក្នុងការប្រគួតប្រជែងដោយសេរីត្រឹមត្រូវយុត្តិធម៌គឺការបោះឆ្នោតឆ្នាំ2018ទើបគាត់ភ័យខ្លាចរំលាយគណៈបក្សសង្គ្រោះជាតិចូលនឹងហើយជាការឆ្លុះបញ្ចាំងឲ្យមើលឃើញថាកម្មអកុសលរបស់គាត់វាកើតហើយមិនមែនយើងដោយសារយើងខឹងនឹងគេខ្លាំងពេកយើងមើលទៅឃើញថាពួកគេផ្ដាច់ការពីគេធ្វើបាបជាតិយើងពីបានយើងមើលមិនឃើញថាពួកគណៈបក្សប្រជាជនសម្ងៃកំពុងទទួលទោសជាឧទាហរណ៍ក្នុងត្រកូលហ៊ុនខ្លួនឯងនឹងមានអំណាចច្រើនមានលុយច្រើនប៉ុន្តែមានសេចក្តីសុខសំបីតែប្រពន្ធនឹងកូនក៏មិនបាននៅសុខជាមួយគ្នាដែរត្រដើមគ្នាទៅវិញទៅមកក៏មានអីក៏មានសពបែបសពយ៉ាងហ្នឹងអានឹងវាជាកម្មប្រទៀងប្រទងបច្ចុប្បន្នហ្នឹងប៉ុន្តែចំពោះយើងដែលយើងមើលពីឆ្ងាយយើងមើលមិនឃើញមើលមិនដឹងយើងថាពួកតកូលហ៊ុននឹងបានសេចក្តីសុខណាវាអត់មានសុខទេឧទាហរណ៍សពថ្ងៃប៊ុនរ៉ានីកំពុងមានបញ្ហារបេងឆ្អឹងឈឺត្រដាប់ត្រដួលហ៊ុនសែនកំពុងប្រឹងហាត់ប្រាណរឿងឯនេះយើងមើលអញ្ចឹងចឹងផងវាធម្មតាការអុយផលនៃកម្មវាអត់អុយដូចយើងដាក់ថ្នាំពឹសទេបើដាក់ថ្នាំពឹសឬក៏ចាក់ថ្នាំព្យាបាលអានឹងវាអាចឃើញរូបភ្លាមប៉ុន្តែបើការអុយផលជាលក្ខណៈកម្មជាកុសលនិងអកុសលនេះវាអុយរយៈពេលយូរប៉ុន្តែតាមគោលការណ៍ពុទ្ធសាសនាហុចផលនៅតាមបែបពុទ្ធសាសនាគឺមិនមែនសម្រាប់ជាតិបច្ចុប្បន្ននេះទាំងស្រុងទេធ្វើកម្មអាក្រក់ជាតិនេះវានឹងទៅជាបច្ច័យសម្រាប់បដិសន្ធិជាតិថ្មីប៉ុន្តែបើសិនជាកម្មចាស់នឹងវាសយអស់ហើយកម្មអកុសលក្នុងជាតិបច្ចុប្បន្ននេះនឹងអោយផលជាតិនេះដែរយកឧទាហរណ៍អ្នកដែលធ្លាប់មានអំណាចឥទ្ធិពលរលួយបានច្រើនដូចថងសារ៉ាត់ជាដើមដល់ពេលយើងកម្មអកុសលរបស់យើងបច្ចុប្បន្នច្រើនហើយកម្មចាស់វាអស់ទៅត្រូវបានគេចោទប្រកាន់ចាប់ដាក់គុកប្រហែលជាថងសារ៉ាត់នឹងបានសម្លាប់អូញ៉ាអឹងមិនជឿផងបើតាមយើងមើលនឹងវាអត់បានធ្វើផងដូច្នេះវាហុចផលបណ្ដើបណ្ដើដែលយើងរៀនសូត្រពីរឿងទូចទូចប៉ុន្តែមានរឿងច្រើនណាស់ពីរឿងពួកផ្ដាច់ការនេះអាត្មាស្លេះពីរឿងច្បាប់កម្មផលបណិសោះដោយលេខសំវិលទៅរឿងគណៈបកទូចទូចវិញគណៈបកទូចទូចវាហាក់បីដូចជាធ្វើជានេះទូលជើងពៀនគឺទូលជើងពៀនផ្ដាច់ការទៅថ្វាយស្ដេចផ្ដាច់ការគឺហ៊ុនសែនបើសិនជាពួកគណៈបកទូចទូចដែលតាំងខ្លួនថាជានេះប្រជាធិបតេយ្យបើមិនស្រឡាញ់ពលរដ្ឋខ្មែរដែលជាអ្នកស្លូតត្រង់ក៏មេតាស្រឡាញ់អ្នកនយោបាយដូចគ្នាដែលតាំងខ្លួនជាអ្នកប្រជាធិបតេយ្យហ្នឹងសម្រាប់ដំណាក់កាលនេះបើសិនជាអ្នកប្រជាធិបតេយ្យអបគ្នាគណៈបកទាំងអស់មិនចូលរួមពាក្យហិការពលរដ្ឋនឹងមានក្តីសង្ឃឹមកាន់តែខ្លាំងអញ្ចឹងដែលញោមសុនធនសួរយុទ្ធសាស្ត្រនឹងយុទ្ធសាស្ត្រទី1បើអ្នកប្រជាធិបតេយ្យទាំងអស់គ្នាឈោអបកសោបគ្នាបង្ហាញកម្លាំងទៅពលរដ្ឋក៏អត់ខ្លាចអ្នកណាទៅពនិតចងល់ដៃគាត់ទេប៉ុន្តែអ្នកដែលខ្លាចអញ្ញាធោខ្លាចគណៈបកប្រជាជនខ្លាំងជាងគេគឺពួកអ្នកប្រជាធិបតេយ្យដែលប្រឹងរត់ទៅចោះឈ្មោះដាក់បេក្ខភាពបោះឆ្នោតហើយមិនត្រឹមតែប៉ុណ្ណោះទេពួកអ្នកដែលតាំងខ្លួនជាអ្នកប្រជាធិបតេយ្យដូចគ្នាគិតថាខ្លួនមានសក្តានុពលជាអ្នកពង្រួមទីក្នុងឥឡូវពង្រួមទីក្នុងយ៉ាងម៉េចតើយើងនិយាយជាមួយគ្នាជាមួយនឹងគណៈបកកណ្ដាលនឹងយើងគិតថាជាបញ្ហាផ្ទៃក្នុងជាតិខ្មែរទេសប្ងាយរាល់ថ្ងៃនេះគណៈបកប្រជាជនអាចលះបង់អំណាចបានខ្លះក៏ប៉ុន្តែអ្នកនៅពីក្រោយគណៈបកប្រជាជនមិនអាចលះបង់បានទេអាត្មាបានអានកាសែតមួយដែលនិយាយពីចិនហើយយូនគឺថាគ្រប់ពេលទាំងអស់ពេលដែលរបបនយោបាយខ្មែរពេលដែលស្ថានភាពនយោបាយស្រុកខ្មែរតានតឹងគឺមានចិននៅខាងក្រោយគ្រប់ពេលតាំងពីចំនួន75រហូតដល់បច្ចុប្បន្នចិនដែលបានបោះបង់អញ្ចឹងបើយើងនិយាយថាពង្រួមផ្ទៃក្នុងទាល់តែបញ្ហានឹងជាបញ្ហារបស់ប៉ុនខ្មែរទាំងស្រុងប៉ុនរងថ្ងៃនេះយើងត្រូវចាំថាបើសិនជាផ្ដល់ឱកាសឲ្យហ៊ុនសែននៅមានអំណាចតទៅទៀតគណៈបកប្រជាជននៅមានអំណាចតទៅទៀតគាត់គ្រាន់តែធ្វើជាអ្នកទូលពៀនបន្តទេគណៈបកប្រជាធិបតេយ្យតូចតូចទូលពៀនហេហោមជើងពៀនផ្ដាច់ការទៅថ្វាយស្ដេចផ្ដាច់ការហ៊ុនសែនស្ដេចផ្ដាច់ការទូលជើងពៀនទៅថ្វាយពួកអ្នកនៅពីក្រោយខ្នងតទៀតដល់ពូប្រគុណម្ចាស់អរប្រគុណខ្ញុំកណាដើមពិតនឹងដែលហេតុតែពេលវេលាខ្លីប៉ុន្តែដែលហេតុតែប្រគុណម្ចាស់បានលើកពីភរិយារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាមានជំងឺរបេងឆ្អឹងនឹងខ្ញុំកណាដាច់ខាតត្រូវទៅសួរវិញហើយដើម្បីកុំឲ្យគេថាយើងផ្សាយព័ត៌មានសម្ភារផ្សាយព័ត៌មានមិនពិតពីណាមកតើប្រគុណម្ចាស់បានដឹងព័ត៌មានថាភរិយារបស់លោកនាយករដ្ឋមន្ត្រីមានជំងឺរបេងឆ្អឹងនឹងពីណាមកដែរថ្មមានគេលួចផ្ញើព័ត៌មានឲ្យតាម Facebook គ្រប់ពីលតាំងពីហ៊ុនម៉ាណែតទៅធ្វើអីនៅណាចៅជាមយៀបកូនជាមយៀបទៅអូស្ត្រាលីហ៊ុនម៉ាណែតទៅប្រទេសជប៉ុនថ្ងៃមុននឹងក៏មានព័ត៌មានគេផ្ញើឲ្យមកថ្មប៉ុនពីលខ្លះថ្មនឹកឃើញថាវានិយាយតែរឿងអាត្មានិយាយតែឯងរឿងតកូលហ៊ុនច្រើនពេកទៅវាគេមិនជឿថាកុហកអីចឹងដែរណាប៉ុន្តែរឿងថាប៊ុនរ៉ានីឈឺរឿងអីហ្នឹងគឺពួកអ្នកនៅក្នុងស្រុកហ្នឹងគេ
ID Facebook គេធ្វើខ្លែងខ្លាយមកពីខ្លះគេដាក់កំឡោះខ្មែរទៅគេខ្លះគេដាក់កូននេះអង្គរអញ្ចឹងទៅគេពីខ្លះគេដាក់ថាត្រកូលហ៊ុនអញ្ចឹងទៅ Facebook ហ្នឹងដូររហូតប៉ុន្តែអាត្មាមិនទាន់ហ៊ានជឿថាអ្នកដែលបង្កើត Facebook ខ្លែងខ្លាយផ្ញើពើដែលមានពីហ៊ុនសែនអោយអាត្មាថាវាត្រូវទេហើយក៏ថាវាពិតដែរប៉ុន្តែឧទាហរណ៍ដូចថាចៅជាមយាបតរិននៅអូស្ត្រាលីយើងឃើញមែនថាហ៊ុនម៉ាណែតទៅជួបអ្នកណានៅកន្លែងណាយើងឃើញមែនហ៊ុនម៉ាណែតទៅជប៉ុនយើងឃើញមែនអានឹងដែលអាត្មាតាមដានជាស្ដែងពីអ្នកដែលផ្ញើ Facebook មកអាត្មាចរិនពុកអញ្ចឹងក៏សូមជម្រាបលោកដែលស្ដាប់ផងដែរថាប្រគុណម្ចាស់មានលិការអំពីភរិយាលោកនាយករដ្ឋមន្ត្រីថាមានជំងឺរបេងឆ្អឹងនឹងគឺបានទទួលពីបណ្ដាញសង្គម Facebook ដែលផ្ញើប្រគិនប្រគុណម្ចាស់ហើយយើងវិទ្យុអាស៊ីសេរីនៅមិនទាន់ផ្ទៀងផ្ទាត់បាននៅឡើយទេបាទលើនេះនៅសល់ពេលប្រហែលជា2នាទីទៀតខ្ញុំសូមអញ្ជើញលោករាពីខេត្តតាកែវដាក់សំណួរដល់ខ្លីលោករាសូមអញ្ជើញបាទបាទជម្រាបសួរបាទបាទអើខ្ញុំកណ្ដាសូមស្ដាប់ហើយបង្គំព្រះអង្គទាំងពីរព្រះអង្គផងដែរខ្ញុំសូមឲ្យព្រះអង្គទាំងពីរព្រះអង្គជួយបកស្រាយបញ្ហាឬពីរឬមួយបងប្អូនកម្មករនេះហ្នឹងតាមខ្ញុំដឹងណាពួកគាត់ថាគាត់ហ្នឹងមិនខាងរបស់ឆ្នោតទេប៉ុន្តែព្រះអង្គទាំងពីរព្រះអង្គហ្នឹងមានអនុសាសន៍បែបណាដើម្បីបញ្ជូនដល់បងប្អូនកម្មករនេះណាក៏បើគាត់ខ្លាចនៅពេលដែលអត់មានទឹកខ្មៅជួយដៃដល់ពេលចូលទៅរោងចក្រវិញណាខាងឯកការជើងរដ្ឋាភិបាលហ្នឹងគេរស់រឿងគាត់ទី1ទី2នៅតាមបណ្ដាភូមិហ្នឹងពលរដ្ឋគាត់ជួយបរំណាគាត់អត់ចង់របស់ដែរប៉ុន្តែគាត់ថាមិនអោយគាត់ទៅបោះមិនបោះសភៅបញ្ជីគ្រូសាប៉ណាគេធ្វើអោយហើយហើយមេភូមិជាបានប្រាប់គាត់ថាបើមិនទៅបោះឆ្នោតអ្នកឯងទៅការកូនឬមានបញ្ហាអីបនទានអីគេអត់ដោះស្រាយអោយគេអត់ធ្វើសម្បត្តិបាទលោករាដែលហើយពេលវេលាខ្លីខ្ញុំយល់សំណួរទាំងពីរហ្នឹងខ្ញុំសូមនិមន្តប្រគុណម្ចាស់នូសងមុនគេថាតើកម្មករនីពេលត្រឡប់ទៅវិញដែលអត់ឃើញស្នាមមេដៃហ្នឹងតើពួកគាត់ត្រូវធ្វើបែបណាជលក់ដោយឆ្នាំលៀបសក់ដោយលោកសំរៀងស៊ីឬមួយក៏ធ្វើបែបណាប្រគុណម្ចាស់អត់តាមគំនិតខ្ញុំកណាត់អាត្មភាពសូមចម្រើនពរបញ្ជាក់ថាយើងត្រូវតែហ៊ានប្រឈមមុខនឹងសេចក្តីក្លាហានរបស់ប្រជាខ្លួនប្រសិនបើសេចក្តីក្លាហានរបស់ប៉ិនយើងជាប្រវត្តិខ្មែរមានតែម្នាក់ឬពីរនាក់តែប៉ុណ្ណោះវាអាចមានសម្ពាធអំពីកន្លែងការងាររបស់ប៉ិនខ្លួនប្រសិនបើយើងបញ្ចេញសេចក្តីក្លាហានទូទៅគ្រប់រោងចក្រគ្រប់អីទាំងអស់កម្មករនីទាំងឡាយយើងអត់ត្រូវមានការភ័យខ្លាចតរទៀតទេអ្វីដែលយើងហ៊ានប្រឈមមុខនឹងការពិតរបស់ប៉ិនយើងយើងត្រូវតែបញ្ចេញនូវសេចក្តីក្លាហានឆន្ទៈរបស់ប៉ិនយើងដើម្បីនឹងរំដោះប្រទេសជាតិរបស់ប៉ិនយើងឲ្យរួចទៅបានពីព្រោះដោយបានលើកហេតុខាងដើមទាំងអស់គ្នាហើយថាយើងមិនត្រូវមានការភ័យខ្លាចតរទៀតទេពីព្រោះដំណាក់កាលនេះយើងត្រូវតែហ៊ានប្រឈមមុខជាមួយនឹងបញ្ហាដែលយើងនឹងត្រូវជួបប្រទះហើយនៅតាមបណ្ដាភូមិឃុំយើងដឹងហើយថាការគម្រាមកំហែងធ្វើអ្វីផ្សេងៗទាំងអស់នោះវាមានជាហូរហែទាំងអស់ទោះបីជាមិនមានដំណាក់កាលនៃការបោះឆ្នោតយ៉ាងណាក៏ដោយក៏គេត្រូវតែធ្វើដែរហើយអញ្ញាភពធរភូមិឃុំនោះគឺថាកើតអំពីការគម្រាមកំហែងអំពីការមិនធ្វើបុណ្យមិនសញ្ញេលិខិតស្នាមការមិនសញ្ញេលិខិតស្នាមធ្វើបុណ្យធ្វើទាននៅជាដើមនោះគ្រាន់ជារូបភាពនៃការគម្រាមកំហែងតែប៉ុណ្ណោះទេអរគុណសូមមួយនាទីចុងក្រោយបងណានពោថ្មមើលឃើញថាយើងមានរឿង3ដែលត្រូវធ្វើទី1បើសិនជារងសម្ពាធថ្មសូមអោយយុបល់ទៅមន្ត្រីរាជការនិងកម្មកកម្មការនីអាចជាជំរឹះទី1យើងទៅបោះឆ្នោតអនុប្រវត្តិគូអនុប្រវត្តិបន្តអានឹងបើសិនជាបើប្រកាសតែខ្លាចមែនទែនពួកមន្ត្រីរាជការអាចគេលុបដោយលោករងឈុនលងអីជាដើមអញ្ចឹងយើងបានគិតពីអាយុជីវិតក្រមកុសាសុភមង្គលក្រមកុសារបស់គិតដែរហើយទី2បើសិនជាយើងមិនអាចគូសអនុប្រវត្តិបានសូមធ្វើតាមលោកសំនឹងស៊ីលៀបកញ្ចក់អីចឹងទៅនៅសល់មួយទៀតគឺយើងអាចបង្កើនកម្លាំងដែលទៅក្នុងពេលតែមួយគ្រប់ត្រួតគ្នាច្រើនពូគេអត់រួចយើងកើតទេចឹងអរគុណច្រើនអរគុណបាទដោយហេតុថាពេលវេលាដល់ទៅហើយខ្ញុំកណាសូមអរគុណម្ចាស់ទាំងពីរអង្គហើយសូមអរគុណលោកអ្នកស្ដាប់ទាំងអស់ដែលតាមដានការផ្សាយរបស់យើងបាទកម្មវិធីផ្សាយរបស់ VTV Asia Series សម្រាប់រាត្រីថ្ងៃអង្គារនេះចប់តែត្រឹមនេះខ្ញុំបាទជួនច័ន្ទបុត្រសូមអរគុណនិងសូមជម្រាបលារាត្រីសុខសាន្ត